សូមអញ្ជើញអង្គុយមកអង្គជំនុំជម្រះតុលាការកំពូលប្រកាសបន្តសវនកម្មជាបន្តទៅទៅនេះជាសារណារបស់សហមេធាវីតំណាងដើមបណ្ដឹងរដ្ឋបព្វនីក្រម3ហើយខ្ញុំសូមជម្រាបផងដែរចំពោះសហមេធាវីដើមបណ្ដឹងរដ្ឋបព្វនីក្រម3គឺពីម្សិលមិញខ្ញុំក៏បានទទួលនៅសារណាបន្ថែមស្ដីពីសំណងមួយច្បាប់ដែរហើយដែលបន្ថែមមកតុលាការកំពូលហើយយើងខ្ញុំបានទទួលនៅសារណានេះហើយនឹងដាក់បញ្ចូលទៅក្នុងបកសម្ព័ន្ធហើយដើម្បីធ្វើការពិចារណាដូច្នេះសូមអញ្ជើញលោកមេសហមេធាវីធ្វើសារណាស្ដីពីបណ្ដឹងសាទុកបាទសូមអញ្ជើញចា៎សូមអរគុណអាដាមប្រធានលោកលោកស្រីចៅក្រមនិងអង្គសាវនាការទាំងមូលនាងខ្ញុំសូមសម្ដែងការគោរពជូនដំបងដល់អាដាមប្រធានលោកលោកស្រីចៅក្រមនិងអង្គសាវនាការទាំងមូលនៅទីនេះនាងខ្ញុំមេធាវីមុចសវណ្ណារីជាមេធាវីចិត្តម្នាក់តំណាងឲ្យដើមបណ្ដឹងរដ្ឋបវេនីនៅក្នុងក្រម3ជាមួយនឹងសហភាតារបស់នាងខ្ញុំលោកមេធាវីកឹមមេងខីនិងមេធាវីបរទេសលោកស្រីមេធាវីម៉ាទីនចាកាំងនិងលោកមេធាវីហ្វីលីបកាណុននៅពេលនេះខ្ញុំនឹងនិយាយធ្វើសេចក្តីសន្និដ្ឋានដោយផ្ទាល់មាត់តកតូនទៅនឹងបណ្ដឹងសារទុករបស់កូនក្តីខ្ញុំដែលមានការបែងចែកគ្នានាងខ្ញុំនឹងនិយាយតែសង្កត់ធ្ងន់តែទៅលើចំណុចនៃបណ្ដឹងសារទុកដែលតកតូនជាមួយនឹងការប្រកាសសារក្រមរបស់អង្គជំនុំជម្រះសាលាដំបងដែលបានប្រកាសដកឋានៈជាដើមបណ្ដឹងរដ្ឋបវេនីរបស់កូនក្តីនាងខ្ញុំចំនួន8នាក់ហើយនាងខ្ញុំនឹងផ្ទេរផ្នែកដទៃទៀតនៃបណ្ដឹងសារទុកនេះទៅដល់សហភាតារបស់នាងខ្ញុំនៅក្នុងការធ្វើសេចក្តីសន្និដ្ឋានបន្តនាងខ្ញុំមកដល់ពេលនេះនៅពេលដែលនាងខ្ញុំបានសម្លឹងមើលទៅមុខកូនក្តីរបស់នាងខ្ញុំខ្ញុំបានទទួលនូវស្នាមញញឹមរបស់គាត់ហើយនៅពេលនោះខ្ញុំទទួលបានអារម្មណ៍មួយថាគាត់ប្រាប់ខ្ញុំថាលោកស្រីមេធាវីសូមនាំពំនាំសម្ដីរបស់ខ្ញុំទៅដល់អង្គជំនុំជម្រះសាលាដំបងផងដូច្នេះមុននឹងនាងខ្ញុំធ្វើការវិភាគលម្អិតទៅលើសំណុំរឿងនីមួយៗរបស់កូនក្តីការភ័ន្តច្រឡំដែលសារក្រមរបស់អង្គជំនុំជម្រះសាលាដំបងបានធ្វើនាងខ្ញុំធ្វើសូមជម្រាបជូនដល់អង្គជំនុំជម្រះតុលាការកំពូលក៏ដូចជាសាធារណជនដែលកំពុងតែមានវត្តមាននៅទីនេះទាំងអស់ថាទាំងអស់គ្នាសុទ្ធតែបានឃើញនៅវត្តមានរបស់ពួកគាត់ដែលជាអ្នកដាក់ពាក្យសុំតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបវេនីជាជនរងគ្រោះពេលនេះពួកគាត់នៅទីនេះតើប៉ុន្មានអ្នកបានដឹងថាតើពួកគាត់ត្រូវតស៊ូយ៉ាងណាហើយពួកគាត់ត្រូវជំនះនៅគ្រប់ឧបសគ្គប៉ុន្មានដងប៉ុន្មានវគ្គនៅក្នុងការបំបែកការស្ងៀមស្ងាត់នៃឧក្រិដ្ឋកម្មដែលបានធ្វើទៅលើរូបរបស់គាត់ផ្ទាល់ក៏ដូចជាសាច់ញាតិជាទីស្រឡាញ់របស់គាត់ដែលបានកាត់ឡើងក្នុងរយៈពេលជាង30ឆ្នាំនេះនៅក្នុងមន្ទីរសន្តិសុខស-21របស់ខ្មែរក្រហមហើយថាតើគាត់ត្រូវការសេចក្តីក្លាហានប៉ុណ្ណានៅក្នុងការឈរនៅទីនេះនៅថ្ងៃនេះប្រឈមមុខជាមួយនឹងតុលាការនេះដើម្បីនឹងចូលរួមចំណែកក្នុងការស្វែងរកការពិតនៅអ្វីដែលបានកាត់ឡើងនៅសម័យនោះនាងខ្ញុំសូមជម្រាបជូនផងដែរថានៅក្នុងរបបខ្មែរក្រហមនៅពេលដែលមនុស្សស្ទើរតែទូទាំងពិភពលោកគេរីករាយជាមួយនឹងសេរីភាពគេរីករាយជាមួយនឹងសេចក្តីសុខសាន្តគេទទួលបាននូវការគោរពពីអ្នកឯទៀតនិងការជួបជុំជាមួយនឹងគ្រួសារនិងសាច់ញាតិជាទីស្រឡាញ់របស់ពួកគេប្រជាជនខ្មែរទូទាំងប្រទេសត្រូវរងទុក្ខដោយរបបគ្រប់គ្រងដោយគ្មានមនុស្សធម៌ដែលបណ្ដឹងសារទុក្ខដែលមានវត្តមាននៅទីនេះត្រូវទទួលរងទុក្ខដោយផ្ទាល់នៅការធ្វើទុកបុកម្នេញនៅការធ្វើទារុណកម្មនៅការកាប់សម្លាប់ហើយសាច់ញាតិរបស់ពួកគេមួយចំនួនត្រូវបានធ្វើទារុណកម្មនិងកាប់សម្លាប់នៅមន្ទីរសន្តិសុខស-21របស់របបខ្មែរក្រហមហើយនៅពេលនេះជាថ្មីម្ដងទៀតនៅពេលដែលមនុស្សជាទូទៅគេខំប្រឹងប្រែងស្វិតស្វាញនៅក្នុងការរស់នៅរបស់ពួកគេចិញ្ចឹមបីបាច់ថែរក្សាកូនរបស់ពួកគេរកស៊ីប្រកបរបររបស់ពួកគេតែពួកគាត់បែរជាត្រូវដើរត្រឡប់ទៅអតីតកាលដ៏ឈឺចាប់ដែលពួកគាត់ធ្វើបែបនេះនៅក្នុងគោលបំណងគឺចង់ចូលរួមចំណែកនៅក្នុងការបំបែកភាពស្ងៀមស្ងាត់ស្វែងរកការពិតជាមួយនឹងតុលាការហើយនឹងស្វែងរកយុត្តិធម៌សម្រាប់សាច់ញាតិជាទីស្រឡាញ់របស់ពួកគាត់
នៅពេលដែលអង្គជំនុំជម្រះសាលាដំបងបានតម្រូវឲ្យពួកគាត់ដាក់ផុសតាងបន្ថែមដើម្បីនឹងគ្រប់គ្រងដល់ពាក្យសុំតាំងខ្លួនជាដើមម្ដងរាប់7នេះរបស់ពួកគាត់ដែលការតម្រូវនេះវាហួសអំពីស្តង់ដារនៃផុសតាងដែលត្រូវបានកំណត់ដោយវិធានទាំងឡាយដែលអាចមានប្រសិទ្ធភាពអនុវត្តនៅចំពោះមុខតុលាការនេះពួកគាត់ត្រូវបោះជំហានសារជាថ្មីចូលទៅក្នុងសារៈមន្ទីរប្រឡាយពូជសាសន៍ទួលស្លែងពួកគាត់ត្រូវចូលពីខ្លោងវិសារៈមន្ទីរទាំងអស់នោះពួកគាត់ត្រូវចូលទៅក្នុងអគារនីមួយនីមួយពីនិតមើលពីរូបថតមួយទៅរូបថតមួយទោះបីជារូបថតនោះមិនមានអត្តសញ្ញាណតែពួកគាត់ត្រូវពិនិត្យយ៉ាងពិច័យមើលរូបថតមួយទៅរូបថតមួយពីក្តារខៀនមួយទៅក្តារខៀនមួយនៃសារៈមន្ទីរនោះពីអាគារមួយទៅអាគារមួយតែយើងអាចទទួលបានអារម្មណ៍នៃការឈឺចាប់និងការតក់ស្លុតថាតើពួកគាត់ទទួលរងប៉ុណ្ណាថាតើវាបានវាយលុកហើយវាយប្រហារផ្លូវចិត្តរបស់គាត់ប៉ុណ្ណានៅពេលដែលគាត់ត្រឡប់ទៅកន្លែងដ៏តក់ស្លុតនោះឡើងវិញដើម្បីស្វែងរកផុសតាងបន្ថែមទាំងអស់នេះហើយខ្ញុំសូមជម្រាបជូនបន្តទៀតថាទោះបីជាមានអ្នកខ្លះក្នុងចំណោមពួកគាត់មិនអាចរកឃើញនៅផុសតាងដែលបញ្ជាក់ថាសាច់ញាតិជាទីស្រឡាញ់របស់ពួកគាត់ត្រូវបានចាប់ឃុំខ្លួននិងធ្វើទរណកម្មសម្លាប់នៅទីនោះក៏ដោយតែពួកគាត់នៅតែមិនបោះបង់ចោលពីព្រោះគាត់ដឹងថាអ្វីដែលគាត់ធ្វើគឺចូលរួមចំណែកនៅក្នុងការស្វែងរកការពិតហើយមានសារៈតម្លៃហើយនៅខ្ញុំសូមជម្រាបជូនទៀតថាប្រសិនបើយើងមើលកម្លាំងរបស់ពួកគាត់គាត់គ្មានកម្លាំងនៅក្នុងការធ្វើការអស់ទាំងនេះទេតែអ្វីដែលចំណែកគាត់គឺកម្លាំងចិត្តខាងក្នុងរបស់គាត់ហើយនឹងជំនឿចិត្តដែលគាត់មានចំពោះតុលាការនេះថាតុលាការនេះអាចផ្ដល់យុត្តិធម៌ឲ្យគាត់ហើយខ្ញុំសូមជម្រាបជូនបន្ថែមថាពួកគាត់គឺជាមនុស្សដែលមានតម្លៃបំផុតសម្រាប់សង្គមខ្មែរនេះហើយសម្រាប់ពិភពលោកទាំងមូលហើយពួកគាត់គឺជាផុសតាងដ៏រស់និងពិតប្រាកដហើយព័ត៌មានដែលពួកគាត់បានផ្ដល់ឲ្យគឺជាផុសតាងដ៏រស់ហើយនិងពិតប្រាកដនឹងអាចជឿជាក់បាននេះគឺជាសារៈសំខាន់នៃវត្តមានរបស់ពួកគាត់នៅក្នុងដំណើរការក្តីប្រមត្តននេះនឹងខ្ញុំសូមកត់សម្គាល់ទៀតអំពីការលំបាកទាំងឡាយដែលពួកគាត់ជួបប្រទះនៅក្នុងការស្វែងរកផុសតាងដែលតម្រូវដោយមិនត្រឹមត្រូវនេះយើងគួរកត់សម្គាល់ឃើញថាឯកសារទាំងឡាយនៅមន្ទីរស-20នៅសារៈមន្ទីរបល័យពូសាសទួលស្លែងមិនមែនជាឯកសារដែលពេញលេញឡើយមានឯកសារជាច្រើនត្រូវបានបំផ្លាញចោលមុនរបបនេះដួលរលំហើយនឹងមានការបាត់បង់ជាច្រើនទៀតទោះបីជាឯកសារទាំងអស់នេះគឺជាមូលដ្ឋានចម្បងមួយដែលធ្វើឲ្យសហព្រឹទ្ធការិយាល័យសហពរិយអាជ្ញាគាត់អាចនឹងចង់ក្រុងនៅបញ្ជីឈ្មោះអ្នកទោសមួយក៏គាត់ទទួលស្គាល់ខ្លួនឯងថាបញ្ជីឈ្មោះនោះគឺមិនពេញលេញលក្ខណៈឡើយហើយនឹងយើងទៅពិនិត្យទៅមើលស្ថានភាពប្រវត្តិសាស្ត្រវប្បធម៌ចំណេះដឹងរបស់ជនរងគ្រោះនៅក្នុងការដែលគាត់យល់ដឹងថាតើឯកសារដែលគាត់ត្រូវមាននឹងវាមានសារៈសំខាន់ប៉ុណ្ណាសម្រាប់ដំណើរការក្តីនេះដូច្នេះយើងខ្ញុំស្នើសុំឲ្យតុលាការពិចារណាអំពីការលំបាកទាំងឡាយរបស់ពួកគាត់នៅក្នុងការស្វែងរកផុសតាងនេះជាបន្តទៅទីនេះខ្ញុំនឹងចូលទៅដល់ការវិភាគនៃសំណុំរឿងនីមួយនីមួយខ្ញុំនិយាយនៅពេលនេះសម្រាប់កូនក្តីដែលមានឈ្មោះថាឡាយច័ន្ទគាត់បានអះអាងថាគាត់គឺជាជនរងគ្រោះដែលគាត់រស់រានមានជីវិតពីមន្ទីរសតសន្តិសុខស-21អង្គជំនុំជម្រះសាលាដំបងបានទទួលស្គាល់ថាគេជឿពួកគាត់ជឿថាលោកឡាយច័ន្ទត្រូវបានគេចាប់ខ្លួនហើយនឹងឃុំខ្លួនក៏ប៉ុន្តែពួកគាត់បានអះអាងថាមិនមានភស្តុតាងណាមួយបញ្ជាក់ថាលោកឡាយច័ន្ទត្រូវបានឃុំខ្លួននៅមន្ទីរស-21ឡើយហើយដូច្នេះហើយគាត់មិនបានបោះបង់ចោលទេហើយគាត់បានស្វែងរកផុសតាងបន្ថែមទៀតដែលក្រុមមេធាវីរបស់យើងខ្ញុំបានដាក់ឯកសារនោះរួចទៅហើយទៅដល់អង្គជំនុំជម្រះតុលាការកំពូលហើយអង្គជំនុំជម្រះនេះក៏បានទទួលស្គាល់ដែរដូច្នេះខ្ញុំសូមអនុញ្ញាតលោកប្រធានដើម្បីបញ្ចាំងនៅរូបថតមួយតកតងទៅនឹងសំណុំរឿងរបស់គាត់គឺរូបថត FP/1.7 ដែលបង្ហាញអំពីថាពិតជាមានបន្ទប់ឃុំឃាំងនៅក្រោមជណ្ដើរពិតប្រាកដមែននេះគឺជារូបថតបន្ទប់តូចមួយនៅក្រោមជណ្ដើរដែលយើងថតចេញពីសារមន្ទីរបល្ល័ង្កពូសាសទួលស្លែងរូបនេះគឺត្រូវត្រឡប់មកខាងឆ្វេងវិញដើម្បីដឹងថាពីលើទៅក្រោមចា៎ដូច្នេះនាងខ្ញុំសូមដាក់ឯកសារនេះឲ្យតុលាការដើម្បីធ្វើការពិចារណាថាឯកសារនឹងគ្រប់គ្រងដល់ពាក្យសុំតាំងខ្លួនជាដើមម្ដងរាប់ពវេនីរបស់ពួកគាត់បន្តមកទៀតនាងខ្ញុំសូមចូលទៅដល់ជនរងគ្រោះឈ្មោះឡាយផូខនដែលគាត់ក៏បានអះអាងថាគាត់គឺជាជនដែលរស់រានមានជីវិតពីមន្ទីរស-21ដែរក៏ប៉ុន្តែអង្គជំនុំជម្រះសាលាដំបងបានបដិសេធគាត់ដោយគិតថាគាត់គ្មានភស្តុតាងដើម្បីបញ្ជាក់ថាគាត់នៅមន្ទីរស-21ដូច្នេះនាងខ្ញុំក៏បានដាក់នៅឯកសារភស្តុតាងបន្ថែមតាក់ទងជាមួយនឹងភរិយារបស់គាត់ឈ្មោះប៉ិនលៀបឬក៏ទិនលៀបដែលគាត់បានអះអាងថាបានស្លាប់នៅមន្ទីរស-21ដែលគាត់ទៅតែរកឃើញនាងខ្ញុំសូមអនុញ្ញាតលោកប្រធានដើម្បីបញ្ចាំងនៅឯកសារដែលមានលេខកូដ
FP ឆ្លាស់ 1.5 នាងខ្ញុំសូមអនុញ្ញាតបញ្ចាំងឯកសារដែលមានលេខ FP ឆ្លាស់ 1.5 ដែលឯកសារនេះគឺជារូបថតរបស់ភរិយារបស់លោកភុកខុនដែលលោកបានអះអាងថាត្រូវបានសម្លាប់នៅមន្ទីរស-21ហើយមួយទៀតគឺ FP ឆ្លាស់ 1.6 នេះគឺជារូប Zoom ចេញពីរូបថតលើជញ្ជាំងអបាញ់មិញយើងមើលឃើញថារូបថតទាំងអស់នេះគឺវាអត់មានអត្តសញ្ញាណទេក៏ប៉ុន្តែខ្ញុំសូមជម្រាបជូនអង្គជំនុំជម្រះថាមានរូបថតច្រើនណាស់បន្សល់ទុកនៅលើជញ្ជាំងនៃសារមន្ទីរជាតិទួលស្លែងដែលគ្មានអត្តសញ្ញាណគ្មានឈ្មោះគ្មានលេខកូដអ្វីទាំងអស់ក៏ប៉ុន្តែតាមរយៈរូបថតដំបងដែលនាងខ្ញុំបានបង្ហាញយើងឃើញថារូបថតនេះពិតជាបានដកស្រង់ចេញពីជញ្ជាំងនៃមន្ទីរជញ្ជាំងនានាដែលមាននៅក្នុងអគារនៃមន្ទីរសារមន្ទីរបល័យពូសាសទួលស្លែងពិតប្រាកដមែនហើយនៅខ្ញុំសូមអនុញ្ញាតបញ្ចាំងរូបបញ្ចាំងផុសតាមមួយទៀតតកតងជាមួយនឹងការស្លាប់របស់ឪពុកមីរបស់គាត់និងភរិយារបស់ឪពុកមីរបស់លោកផុកខនសូមបញ្ចាំងឯកសារលេខ FP ឆ្លាស់ 1.1 បន្តទៀត FP ឆ្លាស់ 1.2 FP ឆ្លាស់ 1.2 នេះគឺជារូបថតម្ដាយមីងរបស់លោកផុកខនបន្តមកទៀត FP ឆ្លាស់ 1.3នេះគឺជារូបថតឪពុកមីបង្កើតរបស់លោកផុកខនសូមបញ្ចាំងរូបថតមួយទៀត FP ឆ្លាស់ 1.4 នេះគឺជារូប Zoom ចេញពីក្តារខៀនដែលមាននៅក្នុងមន្ទីរសន្តិសាលាសារមន្ទីរបល័យពូសាសទួលស្លែងដូច្នេះនាងខ្ញុំសូមដាក់ផតតាមទាំងអស់នេះដល់អង្គជំនុំជម្រះដើម្បីពិចារណាគ្រប់គ្រងដល់ពាក្យសុំរបស់គាត់នាងខ្ញុំសូមបន្តចូលជាមួយនឹងសំណុំរឿងរបស់លោកស្រីសុកសោសងលោកស្រីបានដាក់អំពីផតតាំងតាក់ទងជាមួយនឹងឪពុកមីរបស់លោកស្រីដែលត្រូវបានសម្លាប់នៅមន្ទីរសន្តិសុខស-21ក៏ប៉ុន្តែចៅក្រមសាលាដំបងបានបដិសេធថាផតតាំងនេះមិនមានអត្តសញ្ញាណរូបថតនេះមិនមានអត្តសញ្ញាណมันអាចទទួលយកបានមិនតែប៉ុណ្ណោះគាត់បានដាក់ផតតាំងបញ្ជាក់អំពីចំណងញាតជាមួយនឹងឪពុកមីរបស់គាត់តែអង្គជំនុំជម្រះសាលាដំបងបានបដិសេធទៀតហើយដូច្នេះហើយអ្វីដែលខ្ញុំបានចង់ជម្រាបជូនអង្គជំនុំជម្រះនៅពេលនេះថាមានរូបថតច្រើនណាស់ដែលមិនអាចកំណត់អត្តសញ្ញាណបានតែយើងមិនអាចនិយាយថាពួកគេមិនបានរងគ្រោះនៅទីនោះនោះទេដូចជារូបថតដែលបានបង្ហាញអំបញ្ញមិញនេះជាដើមហើយមួយទៀតចៅក្រមសាលាដំបងបានបកស្រាយដោយភ័ន្តច្រឡំតាក់ទងជាមួយនឹងសញ្ញាណនៃសាច់ញាតិចំណងនៃសេចក្តីស្រឡាញ់ពិសេសខ្ញុំសូមរំលឹកឡើងវិញថាពាក្យថាគ្រួសារនៅក្នុងសង្គមកម្ពុជាគឺមានអត្តន័យទូលំទូលាយវារាប់បញ្ចូលទាំងម្ដាយមីងទាំងគ្រប់គ្នាពីព្រោះថានៅក្នុងសម័យនៅក្នុងប្រទេសកម្ពុជាភាគច្រើនប្រជាជនគឺរស់នៅជុំគ្នាច្រើននៅក្នុងដំបូលតែមួយគ្រួសារជាទ្រង់ទ្រាយធំខ្ញុំចង់ទាញចំណាប់អារម្មណ៍របស់តុលាការដើម្បីមើលនៅក្នុងបតិចរិតមួយដែលជាសម្ដីរបស់អ្នកជំនាញចិត្តសាស្ត្ររបស់លោកបជាបណ្ឌិតចិត្តសាស្ត្រឈឹមសុធារានៅក្នុងបតិចរិតចុះថ្ងៃទី25ខែសីហាឆ្នាំ2009ត្រង់ទំព័រទី37និង38គាត់បានឲ្យអត្តន័យយ៉ាងជ្រៅតាក់ទងយ៉ាងទូលំទូលាយតាក់ទងជាមួយនឹងគ្រួសារតាក់ទងជាមួយនឹងការឈឺចាប់ដែលកើតចេញពីចំណងដ៏ពិសេសនេះហើយដែលក្នុងនោះរាប់មានទាំងបងថ្លៃប្អូនថ្លៃជាមួយគ្នាដូចគ្នាដែរហើយនាងខ្ញុំសូមបញ្ជាក់ថាតើមានពាក្យសម្ដីណាដែលគួរឲ្យជឿជាងពាក្យសម្ដីរបស់អ្នកជំនាញចិត្តសាស្ត្រដែលគាត់និយាយពីអត្ថិភាពនៃការឈឺចាប់ផ្លូវចិត្តដ៏ពិតប្រាកដនេះតើមានពាក្យសម្ដីណាដែលគួរឲ្យជឿក្នុងការឲ្យនិយមន័យពីសញ្ញានៃគ្រួសារនិងសាច់ញាតិច្រើនជាងជនជាតិខ្មែរដែលរស់នៅក្នុងបរិបទនៃសង្គមនេះអញ្ចឹងដូច្នេះហើយនាងខ្ញុំស្នើសុំតុលាការពិចារណាឡើងវិញនៅការភ័ន្តច្រឡំទាំងឡាយនៅក្នុងការពិនិត្យផុសតាងដែលអង្គជំនុំជម្រះសាលាដំបងបានធ្វើតាក់ទងជាមួយនឹងកូនក្តីម្នាក់នេះហើយអំណះអំណាងដូចគ្នាតាក់ទងជាមួយនឹងចំណងសាច់ញាតិនេះដែរនាងខ្ញុំស្នើសុំឲ្យមានការអនុវត្តអំណះអំណាងដូចគ្នាជាមួយនឹងកូនក្តីដែលមានឈ្មោះសឹមពៅគាត់បានប្តឹងដោយសារប្អូនថ្លៃបងថ្លៃរបស់គាត់ត្រូវបានសម្លាប់នៅស-21ដែរហើយនាងខ្ញុំសូមបញ្ជាក់ថា
សេចក្តីពិតមួយដែលគ្រប់គ្នាត្រូវដឹងនៅពេលដែលបរិមម្នាក់រៀបការជាមួយនារីម្នាក់គាត់ខ្លាចជាសាច់ឈាមតែមួយអញ្ចឹងពួកគាត់អ្នកណាម្នាក់ឈឺម្នាក់ទៀតក៏ឈឺអ្នកណាម្នាក់សប្បាយម្នាក់ទៀតក៏សប្បាយអញ្ចឹងក្នុងនាមយើងជាប្អូនរបស់បងស្រីម្នាក់នៅពេលដែលគេធ្វើទុកបងថ្លៃរបស់យើងបងស្រីយើងក៏ឈឺយើងក៏ឈឺដែរដូច្នេះការឈឺចាប់ផ្លូវចិត្តនេះគឺមានពិតប្រាកដមែនតែតងជាមួយនឹងកូនក្តីឈ្មោះខួនសរិនខ្ញុំសូមទាញចំណាប់អារម្មណ៍អង្គជំនុំជម្រះថាគាត់ត្រូវបានទទួលស្គាល់ដោយអង្គដោយការិយាល័យសហជីវក្រមស៊ើបអង្កេតឈ្មោះរបស់គាត់ត្រូវបានដាក់ពេញលេញជាដើមបណ្ដឹងរដ្ឋប្បវេណីនៅក្នុងដីកាដំណោះស្រាយទំព័រទី1នៃឯកសារ D99 ហើយម្យ៉ាងវិញទៀតនៅពេលសាវនាការអង្គជំនុំជម្រះសាលាដំបងមេធាវីការពីមិនបានជំទាស់ជាមួយនឹងពាក្យសមរបស់គាត់ទេក៏ប៉ុន្តែអង្គជំនុំជម្រះសាលាដំបងបែរជាលើកមកពិចារណាហើយបដិសេធឋានៈជាដើមបណ្ដឹងរដ្ឋប្បវេណីរបស់គាត់ទៅវិញដូច្នេះញញខ្ញុំសូមសំណូមពរអង្គជំនុំជម្រះពិចារណាឡើងវិញពីការពន់ច្រឡំនេះមួយទៀតតកតងជាមួយនឹងសំណុំរឿងរបស់លោកស្រីច័ន្ទយឿងលោកស្រីច័ន្ទយឿងបានដាក់ពាក្យបណ្ដឹងដោយសារការសម្លាប់ឪពុកមីរបស់គាត់ដែលឪពុកមីរបស់គាត់គឺជាមេស្រុកដ៏ល្អម្នាក់នៅស្រុករវៀងក្នុងខេត្តព្រះវិហារគាត់គ្មានផតតាណាបញ្ជាក់ថាបានឃើញរូបថតឪពុកមីរបស់គាត់នៅមន្ទីរស-21នេះជាមូលហេតុដែលសារក្រមបានបដិសេធគាត់ក៏ប៉ុន្តែខ្ញុំសូមជម្រាបជូនថាព័ត៌មានដែលគាត់បានផ្ដល់ឲ្យនោះគឺគួរឲ្យជឿគឺវាតកតងជាមួយនឹងការបោះសម្អាតផ្ទៃក្នុងដោយគ្នាផងដែរជាមួយនឹងករណីរបស់អ្នកស្រីប៉ាន់ពេជ្រហើយនឹងករណីរបស់លោកមនសុធាដែលពេលនោះលោកមនសុធាបានអះអាងថាម្ដាយរបស់គាត់ជាមន្ត្រីរាជការម្នាក់ធ្វើការនៅស្ថានទូតហ្វីលីពីនប្រចាំនៅប្រទេសកម្ពុជាគាត់ជាបញ្ញវន្តម្នាក់នៅសម័យខ្មែរក្រហមខ្មែរក្រហមបានជំរាបគាត់ចេញពីភ្នំពេញដល់ពាក់កណ្ដាលផ្លូវគាត់បានប្រកាសយ៉ាងឧឡារិកថារបបនេះជារបបដែលផ្ដាច់ការអមនុស្សធម៌របបខូខើគាត់មិនចោះចូលជាមួយនឹងរបបនោះទេខ្មែរក្រហមបានចាប់គាត់ហើយយកគាត់ទៅសម្លាប់ចោលនៅមន្ទីរគុកទួលស្លែងយើងទាំងអស់គ្នាសុទ្ធតែដឹងមន្ត្រីទូតបុគ្គលិកទូតសូម្បីតែមិនថានៅក្នុងប្រទេសខ្មែរសូម្បីតែនៅក្រៅប្រទេសខ្មែរក្រហមហៅមកហើយយកមកសម្លាប់នៅគុកទួលស្លែងទាំងអស់ដូច្នេះគ្រប់ព័ត៌មានដែលគាត់ឲ្យគឺសុទ្ធតែស៊ីសង្វាក់ទាំងអស់ជាមួយនឹងអង្គហេតុដែលតុលាការបានរកឃើញហើយនៅក្នុងសារក្រមរបស់តុលាការតុលាការបានប្រកាសថាអ្វីដែលបាត់តែព័ត៌មានរបស់លោកមនសុធាបានឲ្យនោះវាគួរឲ្យជឿមែនតែគ្មានផតតាំងជាឯកសារខ្ញុំសូមជម្រាបអង្គជំនុំជម្រះឡើងវិញថាมันមានវិធីណាមួយនៃវិធានផ្ទៃក្នុងតម្រូវឲ្យយើងត្រូវតែដាក់ឯកសារផតតាំងជាឯកសារទៅទទួលយកបាននោះទេនៅក្នុងរឿងព្រមតនផតតាំងគឺត្រូវដាក់ជូនដោយសេរីដូច្នេះខ្ញុំសូមអង្គជំនុំជម្រះពិចារណាឡើងវិញអំពីករណីទាំងអស់នេះដើម្បីបញ្ចប់នាងខ្ញុំមានឯកសារថ្មីមួយដែលលោកមនសុធាគាត់ទំទៅឲ្យខ្ញុំព្រឹកមិញនេះគឺជារូបថតរបស់ម្ដាយរបស់គាត់នៅមន្ទីរស-21ជាមួយនឹងលិខិតបញ្ជាក់របស់សាកសីដែលបញ្ជាក់ថាគាត់មានចំណងញាតិជាមួយនឹងម្ដាយរបស់គាត់ហើយដែលខ្ញុំមិនមានពេលនៅក្នុងការបកប្រែព្រោះខ្ញុំទៅតែទទួលបានហើយខ្ញុំសូមស្នើសុំអង្គជំនុំជម្រះដើម្បីទទួលយកវានៅពេលនេះហើយដាក់បញ្ចាំងជាលើកចុងក្រោយប្រសិនបើខ្ញុំទទួលបានការអនុញ្ញាតពីលោកប្រធានខ្ញុំសូមឲ្យមានការបញ្ចាំងរូបថតទាំងអស់នេះរូបថតមួយនេះបាទសូមអញ្ជើញដាក់មកស្រីបើកមីក្រូហ្វូនផងអរគុណលោកប្រធានអញ្ចឹងខ្ញុំសូមឲ្យគាត់បញ្ចាំងឯកសារដើមព្រោះហើយខ្ញុំបានថតចម្លងឯកសារថតចម្លងចែកដល់ភាគីផ្សេងទៀតyou
លោកប្រធានជាមួយនឹងការអនុញ្ញាតរបស់លោកប្រធាននាងខ្ញុំសូមស្នើថាបើសិនជាមានការចំណាយពេលយូរវាធ្វើឲ្យខាតពេលនៅក្នុងការធ្វើសេចក្តីសន្និដ្ឋានបន្តនាងខ្ញុំសូមអនុញ្ញាតបញ្ចាំងវានៅក្រោយពេលដែលពួកខ្ញុំបញ្ចប់ការធ្វើសេចក្តីសន្និដ្ឋានបាទសិនជាអាចប្រចាំមិនបានទេចាំយើងហ្វូតូទៅហើយយើងចែកទៅឲ្យខាងភាគីទៅហើយអញ្ចឹងលោកស្រីបន្តទៅទៀតចុះចាអញ្ចឹងខ្ញុំសូមអរគុណលោកប្រធានហើយអ្វីដែលខ្ញុំចង់និយាយចំនួនកូនក្តីរបស់ខ្ញុំនៅពេលនេះគឺចប់ត្រឹមហ្នឹងហើយខ្ញុំសូមអរគុណលោកប្រធាននិងអង្គចៅក្រមទាំងអស់ដែលយកចិត្តទុកដាក់នៅក្នុងការស្ដាប់ហើយជាបន្តទៅទៀតនេះនាងខ្ញុំសូមអនុញ្ញាតលោកប្រធាន ទេវេទិកានេះជូនដល់សហភាពតារបស់នាងខ្ញុំលោកមេធាវីកឹមមីងខីដើម្បីនឹងធ្វើសេចក្តីសន្និដ្ឋានបន្តតាក់ទងជាមួយនឹងសំណួរដែលសួរតាក់ទងជាមួយនឹងទម្រង់ជាក់លាក់មួយនៃសំណងចាសសូមអរគុណ បាទសូមគោរពឯកឧត្តមប្រធានសូមគោរពលោកលោកស្រីចៅក្រមនៃអង្គជំនុំជម្រះតុលាការកំពូលនិងអស់លោកលោកស្រីដែលមានវត្តមាននៅទីនេះទាំងអស់ជាទីគោរពតាំងនាមឲ្យមេធាវីក្រម 3 ដែលនឹងតបតាមការអញ្ជើញរបស់តុលាការកំពូលដែលបង្គាប់ឲ្យក្រមសហមេធាវីដែលមិនដឹងរដ្ឋវេនីដាក់នៅសារណា បន្ថែមប្រសិនបើមានពាក់ព័ន្ធទៅនឹងគម្រោងលំអិតស្ដីអំពីសំណងសហមេធាវីដែលមិនដឹងរដ្ឋវេនីក្រម 3 សូមដាក់នៅសារណាបន្ថែមដែលមានលេខសម្គាល់ F25 ហើយនឹងមានឧបសម្ព័ន្ធស្ដីអំពីគម្រោងការលំអិតដែលរៀបចំដោយសមាគមជនរងគ្រោះនៃរបបកម្ពុជាប្រជាធិបតេយ្យហៅកាត់ថាសមាគមផ្សេងផ្សានជូនអង្គតុលាការកំពូលដើម្បីពិនិត្យ ពិចារណានិងសម្រេចនៅពាក់ព័ន្ធទៅនឹងចំណុចដែលក្រុមមេធាវីក្រុម 3 បានដាក់លើកជូននៅអង្គតុលាការកំពូលនេះគឺដោយសារថាទី 1 ចំណុចពាក់ព័ន្ធទៅនឹងសំណងផ្លូវចិត្តដែលអង្គជំនុំជម្រះសាលាដំបងបានផ្ដល់ជូនចំពោះដើមបណ្ដឹងរដ្ឋប្រវេណីមានលក្ខណៈមិនគ្រប់គ្រាន់ដូចជា ការសរសេរឈ្មោះជនរងគ្រោះនៅលើនៅក្នុងសារក្រមហើយបង្ហោះលើអ៊ីនធឺណិតការចងក្រងសេចក្តីសារភាពសុំអភ័យទោសរបស់ជនជាប់ចោតដែលជាបន្តបន្ទាប់មកជនរងគ្រោះទាំងអស់យល់ឃើញថាការសុំអភ័យទោសនេះគឺជាការសុំអភ័យទោសមិនស្មោះត្រង់ហើយការបង្ហោះឈ្មោះលើអ៊ីនធឺណិតនេះគឺមិនអាចទទួលយកបានដោយជនរងគ្រោះ ដែលជាពិសេសដើមម្ដងរដ្ឋប្រវេណីភាគច្រើនតែម្ដងជាសរុបមកគឺថាសំណងផ្លូវចិត្តនៅក្នុងនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបងគឺគ្មានន័យនិងស្មើនឹងសូន្យលើសពីនេះទៀតគឺថាពាក់ព័ន្ធទៅនឹងសំណងសមោហភាពក៏ដូចឆ្នោតដែរអង្គជំនុំជម្រះសាលាដំបងបានបដិសេធចោលទាំងស្រុងនៅសំណើសុំរបស់ សហមេធាវីដើមម្ដងរដ្ឋប្រវេណីទាំងស្រុងកត្តាហេតុនេះហើយយើងឃើញថាអ្វីត្បិតតែអង្គជំនុំជម្រះសាលាដំបងបានរកឃើញពីរដ្ឋភាពនៃជនជាប់ចោតក៏ដោយក៏ប៉ុន្តែការសះជាផ្លូវចិត្តឬក៏ការប៉ះប៉ូវសំណងណាមួយដល់ជនរងគ្រោះគឺគ្មានទាល់តែសោះបានន័យថាសំណងសមូហភាពនេះគឺនៅកម្រិតក្រោមសូន្យទៅទៀតនៅក្នុងចំណុចនេះខ្ញុំសូម ទាញចំណាប់អារម្មណ៍ចំពោះអង្គជំនុំជម្រះតុលាការកំពូលមេត្តាជ្រាបថាសមាគមជនរងគ្រោះនៃរបបកម្ពុជាប្រជាធិបតេយ្យដែលហៅកាត់ថាសមាគមផ្សេងផ្សានគឺជាសមាគមជនរងគ្រោះដែលបង្កើតឡើងដោយដើមម្ដងរដ្ឋវេនីនៃសំណុំរឿង 001 ហើយសមាគមនេះមានគោលបំណងនៅក្នុងការក៏បានចុះសំទុះ សមាគមនេះក៏បានចុះបញ្ជីត្រឹមត្រូវនៅក្នុងក្រសួងមហាផ្ទៃនិងនៅចំពោះមុខអង្គជំនុំជម្រះនៃតុលាការកំពូលអសំទោសអង្គជំនុំជម្រះនៃសាលាក្តីខ្មែរក្រហមយើងនេះហើយសមាគមគឺថាបានរៀបចំនៅគម្រោងមួយដែលតាក់ទងទៅនឹងការសាងសង់គ្រឹះស្ថានចរិតឈ្មោះជនរងគ្រោះហើយដើម្បីពន្យល់លម្អិតអំពីគម្រោងពាក់ព័ន្ធនឹង
របស់សមាគមជនរងគ្រោះដោយកម្មដោយរបបកម្ពុជាប្រជាធិបតេយ្យហៅកាត់ថាសមាគមផ្សេងសាននេះខ្ញុំសូមអនុញ្ញាតឲ្យសូមអនុញ្ញាតពីលោកប្រធានមេត្តាចាត់ឲ្យលោកមន្ត្រីតឡាការដើម្បីបញ្ចាំងរូបភាពមួយចំនួនដែលយើងខ្ញុំបានដាក់នៅក្នុងសារណារបស់យើងខ្ញុំរួចហើយលោកមេធាវីមិញហ្នឹងគេយើងបច្ចាំងអត់បានទេអីមិញគេលោកនៅក្នុងម៉ាស៊ីននោះគេបច្ចាំងអត់បានហើយបើមាននៅក្នុងអឺដែលមាននៅក្នុងកុំព្យូទ័រអត់អីទេប៉ុន្តែបើបច្ចាំងក្រៅគេបច្ចាំងអត់បានទេដូច្នេះគឺសូមលោកធ្វើបន្តទៅហើយអឺឯកសារជារូបថតហ្នឹងអាចធ្វើការហ្វូតូទៅដើម្បីចែកជូនទៅខាងភាគីបាទបាទអញ្ចឹងសូមអរគុណលោកប្រធានបាទពាក់ព័ន្ធទៅនឹងរូបភាពទី1គឺសូមបើកនៅឯកសារ F25 ចុច1ដែលមានលេខ EON ជាភាសាខ្មែរ00657059និងឯកសារដដែលដែលមានលេខ EON ជាភាសាបារាំង00656527បាទហើយបន្តមកទៀតគឺឯកសារទី2គឺមានលេខ F25 ចុច1ដដែលគឺ00657060ERN ជាភាសាខ្មែរនិងលេខ00656528ERN ជាភាសាបារាំងពាក់ព័ន្ធទៅនឹងគម្រោងនេះខ្ញុំបាទសូមជម្រាបព្រះជួនអង្គជំនុំជម្រះតឡាការកំពូលមេត្តាជ្រាបថាសមាគមផ្សេងផ្សានមិនបានជំទាស់ទៅនឹងសំណើឬក៏មិនបានទៅបដិសេធទៅលើសំណើរបស់មេធាវីដើមបណ្ដឹងរដ្ឋវេនីក្រមផ្សេងដែលបានលើកពីមុនឬក៏លើកនៅពេលដែលនៅក្នុងចំពោះមុខអង្គជំនុំជម្រះសាលាដំបងនោះទេក៏ប៉ុន្តែការលើកជាគម្រោងនេះគឺក្នុងគោលបំណងដើម្បីរកមធ្យោបាយណាមួយធ្វើឲ្យគម្រោងនេះអាចសម្រេចទៅបានហើយនឹងដើម្បីផ្សះផ្សានៅផ្លូវចិត្តតែដែលជនរងគ្រោះដែលជាសមាជិករបស់សមាគមនោះបានទទួលរងពាក់ព័ន្ធទៅនឹងគម្រោងនេះដែរគឺថាសមាគមផ្សេងផ្សានបានស្នើសុំការដាក់គ្រឹះស្ថានចារឹកឈ្មោះនៃជនរងគ្រោះមន្ទីរស-21នៅក្នុងទីតាំងនៃបរិវេណនៃមន្ទីរទួលស្លែងការដែលលើកដែលការសុំឲ្យដាក់នៅក្នុងមន្ទីរទួលស្លែងនេះគឺមានពន្យល់នៅក្នុងសារណានិងឯកសារឧបសម្ព័ន្ធហើយគោលបំណងដែលសំខាន់បំផុតគឺជាការឆ្លាក់ឈ្មោះជនរងគ្រោះទាំងអស់ដែលចេញអំពីបញ្ជីនៃបញ្ជីចម្លើយសារភាពនិងឈ្មោះរបស់ជនរងគ្រោះដែលនៅទីនោះដោយគ្មានការរើអើងដោយគ្មានការប្រកាន់ពូជសាសន៍ដោយគ្មានការប្រកាន់អំពីអតីតភាពថាអ្នកនោះជាអតីតមេដឹកនាំខ្មែរក្រហមឬក៏ជាជនរងគ្រោះឬក៏ជាប្រជាជនថ្នាក់មូលដ្ឋានឡើយលើសពីនេះទៀតគឺថាគម្រោងដែលត្រូវបានដាក់ដោយសមាគមផ្សេងផ្សានមានបញ្ជាក់អំពីប្លង់បច្ចេកទេសមានបញ្ជាក់អំពីពេលវេលានិងការបរិច្ឆេទដែលអាចធ្វើបានហើយតាមការប៉ាន់ស្មានតម្លៃដែលត្រូវធ្វើក៏មិនច្រើនដែរគឺអាចប៉ាន់ស្មាននៅក្នុងចន្លោះពី100,000 ដុល្លារឡើងទៅហើយនៅលើសពីនេះទៀតគឺថាសមាគមផ្សេងផ្សានបានទទួលការគាំទ្រនៅលើគម្រោងនេះគឺពាក់ព័ន្ធដោយអង្គការ UNESCO តាក់ទងទៅនឹងការទុកជាកន្លែងចងចាំនៃពិភពលោកហើយក៏មានការគាំទ្រអំពីគ្រប់មជ្ឈដ្ឋានទាំងអស់ទោះជាអង្គការក្រៅរដ្ឋាភិបាលក្តីទោះជាជនរងគ្រោះក្តីទោះជាស្ថាប័នឯកជនក្តីសរុបមកគឺថាគោលបំណងដែលសមាគមជនរងគ្រោះលើកឡើងនេះការធ្វើនិងការសាងសង់នេះគឺធ្វើយ៉ាងម៉េច
ដើម្បីឲ្យបាននៅសំណងមួយដែលអាចធ្វើទៅបានហើយសំណងនោះនឹងនាំមកនៅការផ្សះផ្សាជាតិសំណងនោះនឹងនាំទៅដល់ការបង្ហាញដល់ក្មេងចំនួនក្រោយមិនថាអ្នកនោះជាប្រជាជនខ្មែរឬក៏មនុស្សជាតិនៅក្នុងពិភពលោកនោះទេអាស្រ័យហេតុនេះតាំងនាមឲ្យមេធាវីដើមម្ដងរដ្ឋវេនីដែលតំណាងឲ្យកូនក្តីរបស់យើងខ្ញុំដែលជាសមាជិករបស់សមាគមផងនិងតំណាងឲ្យផលប្រយោជន៍រួមនៃដើមម្ដងរដ្ឋវេនីផងសហមេធាវីក្រុម3សូមស្នើគោរពដល់អង្គជំនុំព្រះតុលាការកំពូលមេតាទទួលយកគម្រោងនេះដើម្បីដាក់ចូលនៅក្នុងសេចក្តីសម្រេចហើយនឹងអាចធ្វើអន្តរាគមន៍ឲ្យគម្រោងនេះបានជោគជ័យទៅថ្ងៃអនាគតសូមអរគុណMettez-vous Philippe Canon. Oui, Monsieur le Président. Mesdames et Messieurs les juges, Mesdames et Messieurs les coprocureurs, mes chers confrères, mon nom est Philippe Canon. J'ai l'honneur de plaider à la défense des intérêts du groupe 3 des participants. Je m'efforcerai de ne pas répéter ce qui a été plaidé ce matin. Mais votre cour voudra bien comprendre que nécessairement, inévitablement, il y aura un recoupement dans nos observations respectives. Dans le cadre de la mise en état de ce procès, Madame le juge Millard a demandé aux parties civiles de préciser davantage leurs attentes et de donner à la Cour un projet spécifique de réparation tel qu'elle souhaiterait le voir inclus dans le jugement d'appel. Nous nous sommes répartis la tâche avec mes confrères cambodgiens. Maître Mengki Kim vient de vous donner notamment des modes de réparation possibles. À cet instant, mon rôle et de vous préciser les raisons pour lesquelles nous sommes si attachés à une reconnaissance pleine et entière de nos droits. Il est aussi de vous expliquer pourquoi nous nous sentons quelque peu désarmé dans le système en cours. Je commencerai, Monsieur le Président, Madame, Messieurs, par un constat. Le texte fondateur ne nous aide pas beaucoup. Il n'aide pas davantage les juges que vous êtes. La règle 23 du règlement intérieur énonce le principe d'une réparation collective et symbolique. Elle écarte toute réparation individuelle et financière. Nous le savons, le principe est acquis, nous l'avons intégré. On nous dit aujourd'hui d'être créatif pour donner un projet spécifique. Nous pouvons être créatifs. Nous savons l'être. Nos projets peuvent même être ambitieux. Mais nos ambitions trouveront très vite leurs limites. De quels moyens disposerons-nous?
qui prendra en charge la réalisation de nos projets. Nous avons un immense espoir, mais nos mains sont vides. Elles sont nues. Comment les juges, de leur côté, pourront-ils, dans la rédaction de la décision, définir le mode final de réparation dans une voie créatrice? Leurs limites sont les mêmes que les nôtres. À qui imposer de surcroît l'obligation de réparer? Il y a, Monsieur le Président, Madame, Messieurs, un problème de droit qu'il ne faut pas cacher. Le texte a défini un cadre général, mais c'est un cadre vide. Il y a ce qu'il est convenu d'appeler chez nous un vide juridique. Nous devons être réalistes. Il ne faut pas rêver. Je vais donc modestement essayer de définir trois voies possibles, trois chemins possibles. Le premier, c'est la voie des excuses. Le jugement du 26 juillet 2010 a retenu la qualification de crime contre l'humanité. Lundi matin, à l'ouverture de l'audience, M. le Président a rappelé la liste complète des crimes retenus. Les coprocureurs, avec une grande rigueur, ont démontré que les victimes n'ont bénéficié d'aucune pitié, qu'elles ont été soumises à une brutalité implacable, alors qu'elles étaient particulièrement vulnérables. Dans ces conditions, la première voie de réparation était, mes confrères, celle de l'excuse. Le pardon aurait peut-être pu suivre. J'ai attendu, espéré, une parole de compassion, un regard, un cri de vérité, une reconnaissance de responsabilité. Telles pouvaient être les conditions d'une réconciliation. Rien n'est venu. J'ai entendu l'accusé s'exprimer quelques secondes avant de se retrancher derrière une prétendue difficulté juridique et s'effacer derrière l'intervention de ses avocats sans même se retourner vers lui, sans les regarder. J'ai entendu parler ensuite de problèmes techniques, de questions de pur droit, d'interprétation de règles de procédure. À aucun moment, je n'ai entendu parler d'humanité. Vous ne convaincrez personne, mes confrères, sur le statut de simple exécutant de Dutch. Je trouve votre tentative désespérée. Mais j'aurais aimé entendre quelques regrets. La seule parole réconfortante que vous nous avez concédée est du bout des lèvres est venue dire que même si vous le vouliez, vous ne pourriez dissimuler les atrocités commises. En droit
puisque vous voulez faire du droit, cela s'appelle le minimum minimorum, le moins du moins. Cela donne une idée, en tout cas, de la place que vous accordez aux victimes dans ce débat. J'avais pourtant entendu l'accusé prononcer des excuses au tout début du procès, en première instance. C'était il y a bien longtemps. Où est Dodge aujourd'hui ? Dans quel abîme s'est-il perdu ? Quelle logique funeste a-t-il décidé d'adopter ? Ne pas reconnaître son implication en tant que principal responsable revient à se détacher de tout lien avec les victimes, à les renvoyer au néant et à la mort. Som Kurup Ayadam Patin, Som Kurup Ong Savanaka Teng Mool, Metivi Khang Lam Bandang Ratapavini, ខ្ញុំសូមបន្ថែមបន្តិចសិនណាបាទដោយការយោគយល់គ្នាទៅវិញទៅមកហើយថាអកតកម្មនេះវាសហការព្រៃផ្សៃណាក៏ប៉ុន្តែសូមឲ្យលោកមេធាវីខាងដើមបណ្ដឹងរដ្ឋប្រវេណីប្រយ័ត្នសម្ដីបន្តិចតាក់ទងទៅនឹងការអុចអាឲ្យមានកម្ដៅសង្គមនៅឯបាយការខាងក្រៅហើយវាអាចគៀបសង្កត់ដល់ស្មារតីនៃចក្រមជំនុំជម្រះនៅទីនេះបានខ្ញុំក៏ដូចជាជនរងគ្រោះដទៃទៀតដែរខ្ញុំក៏ជាជនរងគ្រោះនៃរបបនោះដែរប៉ុន្តែខ្ញុំព្យាយាមមកទី
យ័ត្នសម្ដីដើម្បីកុំឲ្យសង្គមខ្ញុំបាក់បែកតទៅទៀតអរគុណណាសូមអញ្ជើញលោកមេធាវីបន្តហើយសូមជុំផ្ដោតដល់សំខាន់ទៅលើបញ្ហាសំណងបាទសូមអញ្ជើញបាទPardon, je me limiterai, Monsieur le Président, évidemment au problème de la constitution de partie civile et des réparations. Je veux simplement dire à mon confrère que s'il avait eu la courtoisie d'attendre que j'ai fini ma phrase, il aurait compris que je demandais à ce que le premier mode de réparation soit les excuses et que nous avons compris.Que ce mode de réparation nous était fermé. Point. Je ne ferai pas d'autres commentaires. La deuxième voie de réparation, c'est la mémoire des noms. Devons-nous considérer que la revendication des victimes se réduira à la consignation de leurs noms?Dans le jugement, en leur qualité de partie civile, et à la publication de ce jugement pendant quelques jours sur le site internet des CETIS. Nous pensons, M. le Président, que non. Quand j'explique à votre cour pourquoi, quand on permet à des victimesde se constituer partie civile, cela signifie qu'elles deviennent automatiquement de plein droit partie au procès. Dès lors, la mention de leur nom au jugement ne leur confère aucun avantage particulier. Ce n'est pas une réparation, c'est la constatation d'une évidence. Très sincèrement et sans inhibition devant votre cour, je dirais que la retenue de ce mode de réparation comme modemajeur a entraîné une immense réparation, une immense déception parmi les mémoires, parmi les victimes.
Une telle décision fait abstraction du caractère historique de ce procès, voulu par le Cambodge, et la communauté internationale. Nous le savons tous, ce procès est historique sur deux plans, au plan juridique, au plan humain. Au plan juridique, c'est la première fois que des victimes sont autorisées à se constituer partie civile. Je ne répéterai pas ce que mes excellents confrères ont déjà dit ce matin, c'est une innovation, nous le savons. Mais votre juridiction aura une vertu d'exemplarité. C'est un laboratoire. J'emploie, Monsieur le Président, Madame, Messieurs, ce mot dans le sens noble du terme. Les CETC préfigurent ce que seront les juridictions pénales internationales de demain, avec une composition majoritairement nationale, mais avec des standards internationaux et la coexistence d'un double système de procédure, civil law, common law. Nous vivons aujourd'hui dans notre fonction une mutation dont nous assistons aux prémices. Je ne suis pas dans la justice fiction si j'affirme que dans l'avenir, les parties civiles se verront reconnaître le droit à une véritable réparation et que les coupables seront tenus de réparer personnellement, institutionnellement ou politiquement de façon effective. Telle est la petite pierre que nous apporterons à l'édifice. Oh, je n'aurais pas la naïveté de croire que la tenue d'un procès pour crime contre l'humanité fera cesser à jamais les exactions commises par quelques fous tortionnaires ayant à leur solde une armée de soldats immatures ou idéologiquement ce serait un rêve. Mais je crois, en revanche, que le fait d'avoir donné la parole aux parties civiles entraînera bien des changements. Rien ne sera plus comme avant, à la condition d'aller au bout du cheminement, de ne pas s'arrêter en route et d'élaborer un nouveau droit. Sur le plan humain, la parole donnée aux parties civiles leur a rendu leur dignité. Elle oblige l'auteur des crimes à les considérer comme des êtres humains et non pas comme des insectes que l'on écrase. La tentation a souvent été grande de museler cette parole, d'étouffer ceux qui ont souffert. L'histoire nous enseigne pourtant à quel point de nombreux tours l'asservissement et les brimades peuvent conduire. Rien n'est plus redoutable que la révolte de l'esclave. Rien n'est plus fort que le combat de l'humilité. Rien n'est plus déterminé que la réponse de celui dont on a nié l'existence. Le pouvoir politique peut parfois avoir cette tentation. Le pouvoir judiciaire, non. Parce qu'il se situe sur un terrain autre que celui de la vengeance. Et parce qu'il a une vertu pédagogique. Notre demande, et mes confrères de la défense, je vous rassure, notre demande de réparation est une demande d'apaisement. Nous avons apprécié, Madame et Monsieur les coprocureurs, la pudeur, mais aussi la fermeté
avec lesquels vous avez évoqué la nécessité de ne pas abandonner le peuple cambodgien. Nous adhérons totalement à votre raisonnement. Vous parliez de la peine, bien sûr. En notre qualité d'avocat des partis civils, il est exclu que nous donnions le moindre avis sur la peine, pas un seul mot. Mais demandant ici réparation sur le plan civil, sachez, madame, monsieur les procureurs, avec quel respect nous avons accueilli votre discours. Ce peuple mérite considération. Notre devoir d'avocat aura été d'accompagner les victimes pro bono jusqu'à l'issue de ce procès, sans faillir et sans émettre de critique à l'encontre de telle ou telle juridiction qui s'efforce jour après jour de faire évoluer le droit. Vous savez, nos paroles, nos plaidoiries s'oublieront. Une plaidoirie, c'est comme de la sculpture sur glace, aussitôt faite, aussitôt fondue, elle disparaît. Mais ce qui ne disparaîtra pas, c'est la reconnaissance d'un droit à réparation et la reconnaissance d'un mode de réparation. Ceci restera gravé comme dans du marbre. Mes confrères cambodgiens vous ont donné les schémas de réparation possibles. Votre cour en appréciera les contours et la faisabilité. Leur appartenance au peuple cambodgien leur donne la légitimité. Leur jeunesse n'est pas une faiblesse, elle leur donne une vision d'avenir. Et pour terminer, j'aurais terminé, monsieur le président, dans 3 minutes. Je vous dirais que nous réfléchissons beaucoup sur ce mode de réparation. Moi, il en est un qui me satisfait aujourd'hui grandement. C'est que ce procès, en définitive, aura été diffusé. L'écho qu'il aura pu trouver dans les médias nationaux, internationaux, ont permis la connaissance des faits, ont permis la reconnaissance du droit à réparation. Lorsque je vois une publication annonçant, que sais-je, une œuvre littéraire, une pièce de théâtre, une œuvre cinématographique consacrée à cela, je dis, pardon pour cette expression, peut-être un peu trop grandiloquent, je dis que nous avons gagné ce procès. Je dis que lorsque je vois les jeunes gens des écoles, des collèges, des lycées assister à cette audience, nous avons fait passer un message véritable, nous avons fait passer un message considérable. Je termine. Pour respecter le temps qui m'a été imparti. Lorsque, en novembre, décembre 2009, je terminais mon propos à cette barre en première instance, je disais que la parole des partis civils pourrait constituer un lien, une transition avec cette réconciliation que nous voulons tous. Je dis que ce procès aura une vertu éminente. Il rendra au Cambodge sa grandeur, son passé glorieux et son honneur. Et il est, mes confrères, une lecture que j'apprécie tout particulièrement.
c'est celle du préambule de votre constitution. Votre constitution parle de la civilisation khmer. Et il en parle en ces termes. Il dit qu'elle est étincelante comme le diamant. Je rêve, j'ai beaucoup rêvé pendant cette audience. Je rêve que ce diamant soit éternel. Alors, Monsieur le Président, Madame, Messieurs les juges de la Cour suprême, je vous présente une supplique, une prière de confiance. Accordez-nous la réparation que nous demandons et pour laquelle nous répondrons à toutes les questions que vous voudrez bien nous poser, mais de grâce, tous, autant que nous sommes, ne passons pas à côté de la vérité, ne passons pas à côté de l'histoire. Je remercie votre cour de son attention. Thank you, Mr. President. Chau Kromilan, Som Akun Lokutien. It's not easy to even ask question after you, counsel. It falls upon me to again go back to narrow details and technicalities. And the question that I would like to ask is whether we are to understand from your last words, where you praise acknowledgement of reparation schemes, but you would suggest to this chamber that it follow an innovatory or seek to implement the innovatory idea that was only adopted in the rules revision 5 or 6 in the recognition of specific projects as the right form of reparation, even though technically speaking it wouldn't be applicable based on the language of the rules as such. Oui, Madame le juge, pardon de n'avoir sans doute pas été clair. Je n'ai pas voulu dire qu'il appartenait à votre cour de définir le mode de réparation. À mon sens, vous ne pouvez pas. Malheureusement. Dans une question que vous nous avez posée par écrit, j'essaie de ne pas trahir votre rédaction, vous nous avez demandé de suggérer une phrase, un mode de rédaction du dispositif du jugement qui pourrait, si notre requête était admise, qui pourrait satisfaire la demande des parties civiles sur le mode de rédaction. Nous sommes tous un peu bloqués dans ce dossier, je l'ai dit tout à l'heure. Ma réponse est la suivante. Peut-être. Pourriez-vous dire que vous autorisez tout groupe de partis civils ou toute association de partis civils régulièrement constituée, que vous autorisez à solliciter auprès du propriétaire du terrain, vous ne pouvez pas demander au propriétaire du terrain de le faire. Peut-être pourriez-vous nous autoriser à solliciter du propriétaire du terrain l'autorisation d'édifier un mur à trois côtés à l'intérieur du pour un problème d'ordre technique à l'intérieur duquel nous pourrions édifier un mémorial, et sur lequel on pourrait graver de façon indélébile
le nom des victimes, le nom de toutes les victimes, de tous les partis civils, en tout cas régulièrement constitués. C'est une suggestion. Nous sommes obligés de procéder indirectement, de vous demander de nous autoriser à demander l'autorisation aux autorités. Voilà l'idée. C'est un immense chantier de réflexion, c'est très difficile à mettre en place. C'est à ce jour tout ce que nous avons trouvé comme suggestion. Je peux échafauder des tas de choses, je peux même donner les heures de visite du musée, le prix des billets, enfin, mais on va aller sur quelque chose qui n'est pas sérieux, qui n'est pas crédible. Ma suggestion est cette autorisation indirecte. Pardon d'avoir attendu. មកខ្ញុំមានសំណួរមួយដែរដើម្បីសួរទៅខាងហមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋបវេនីក្រុម3នេះមិញនេះគឺលោកស្រីបានជំរាបជូនមកអង្គជំនុំជម្រះថាអង្គជំនុំជម្រះតឡាសាលាដំបូងគឺបានកំណត់ស្តង់ដារអូហូហេតពេកក្នុងការកំណត់ទទួលយកឋានៈជាដើមបណ្ដឹងរដ្ឋបវេនីនៅក្នុងបរិបទតឡាក្តីយើងនេះតើតើតើនឹងបញ្ហាស្តង់ដារនៃការទទួលយកជាដើមបណ្ដឹងរដ្ឋបវេនីក្នុងកម្រិតជាតិនិងក្នុងកម្រិតអន្តរជាតិមានយ៉ាងណាខ្លះដែលលោកគួរតែពន្យល់អំពីបញ្ហានឹងបាទMerci, Monsieur le Président, Madame et Messieurs les juges, de nous permettre de présenter nos observations sur cette question qui rejoint le problème de la preuve qui avait été abordé dans des questions précédentes par Madame le juge Mila. J'aimerais en effet vous faire part de ma réflexion dans l'intérêt des groupes de partis civils 3 dans ce dossier. Lorsqu'on reprend les textes de création de cette juridiction, on voit que dans l'accord international, il n'y a pas de disposition à ce titre, cela se comprend. On voit que la loi a prévu dans son article 35 une petite observation sur le problème de la preuve, en réalité dans le cadre de l'intérêt de l'accusé avec le principe de la confrontation preuve à charge et preuve à décharge. Nous voyons par contre que l'article 87 du règlement que j'avais déjà évoqué, qui me semble un point extrêmement important dans le fonctionnement de cette juridiction et sa spécificité, a été extrêmement explicite. Il indique en effet, et il rappelle au titre 1, que la preuve en matière pénale est libre, que la charge de la preuve, l'accusation incombe au procureur, que pour condamner l'accusé, la chambre doit avoir l'intime conviction de sa culpabilité. Il rappelle également que les éléments de preuve devront être débattus contradictoirement à l'audience, que les preuves devront être tirées du dossier, mais auront dû être réévoquées à l'audience, et que donc c'est en fait les ensembles des éléments de l'audience qui seront la preuve. Il rappelle la possibilité des témoins, des expertises, et il rappelle également que les faits de l'accusation reconnus par l'avoué sont considérés comme prévus, comme prouvés, et il émet les réserves habituelles de l'avoué. Ce que je voudrais dire, c'est qu'il me semble que ce régime de la preuve, qui est donc en fait celui de l'intime conviction. Ce régime de la preuve et de la décision d'une juridiction par l'intime conviction n'est pas un régime juridique appliqué dans toutes les juridictions. Il est appliqué dans certains endroits. Ah, bon. Excusez-moi, M. le Président. Donc, j'indiquais que ce régime de la preuve par intime conviction est un régime de la preuve qui est appliqué dans un certain nombre de systèmes juridiques nationaux, mais qui n'est pas un système universel. Il y a un certain nombre de juridictions qui ne fonctionnent absolument pas par l'intime conviction du ou des magistrats, mais qui fonctionnent par le principe de la preuve formelle ou plus exactement de la preuve matérielle. Et il est des juridictions dans lesquelles, même si des magistrats ont l'intime conviction d'un fait, ils ne peuvent le retenir dans leur jugement s'il n'y a pas au moins un élément matériel, formel, qui permette d'appuyer cette conviction. Ce n'est pas le régime de cette juridiction. Cette juridiction a fixé le principe de l'intime conviction sur le régime des preuves.
Ce régime des preuves a été développé dans le règlement intérieur, plus précisément, on peut peut-être le penser, dans l'intérêt de l'accusé. Mais il est incontestable que le régime des preuves fixé pour une partie à un procès doit également s'appliquer aux autres parties de ce procès. Sinon, nous ne serions pas dans les normes d'une juridiction équitable. Une partie civile n'est pas une victime, elle est partie au procès. Elle a donc droit aux mêmes règles qu'une autre partie, l'accusée. Elle a donc droit au même régime de preuve. Pourquoi je vous dis ça, Madame le Président? Parce que il est bien évident, et je voudrais rappeler, qu'au début de ce procès, il y a maintenant 3 ans, en 2008, il était très difficile à une partie de se constituer partie civile dans cette juridiction. Aujourd'hui, cette situation apparaît comme découlant de soi. Ça n'était pas le cas à l'époque. Mon confrère adverse tout à l'heure a demandé de manière un peu virulente, rappeler qu'il souhaitait avant tout une réconciliation nationale, que les propos tenus pouvaient avoir des conséquences dans ce pays. Aujourd'hui, la situation paraît apaisée. Il y a 3 ans, des craintes existaient. Elles existaient en particulier pour ces parties civiles. Et il fallait, pour être partie civile à ce procès, être extrêmement courageux. Je rappelle très souvent le courage de ces parties civiles, c'est-à-dire le courage du fait de sortir de l'anonymat, de se faire connaître, d'accepter que son identité soit connue et de révéler ce dont on était et ce dont on avait été l'objet. Or, cela vous expliquera pourquoi on a moins de 100 parties civiles pour des faits où il y a plus de 12 000 victimes. Et ça n'est pas comme parfois des charniers anonymes avec des victimes multiples mais non identifiées. Non. S21, c'est plus de 12 000 victimes identifiées une par une puisqu'on a les listes méthodiques de ces victimes. Et on a la photo de beaucoup d'entre elles et on a les aveux de beaucoup d'entre elles. On n'est pas donc comme dans d'autres juridictions internationales pour des crimes contre l'humanité où en fait on sait qu'il y a eu des charniers, on sait qu'il y a eu des villages détruits, mais on ne sait pas qui. À S21, ce qui n'est pas d'ailleurs le cas de toutes les prisons qui ont existé au Cambodge à l'époque, on est dans quelque chose d'administrativement structuré, de techniquement remarquablement bien fait. C'est-à-dire que les victimes n'étaient pas n'importe qui, les victimes étaient identifiées, les aveux des victimes étaient identifiés, étaient notés, étaient utilisés, et les victimes étaient photographiées et là encore identifiées. Pourquoi donc aujourd'hui n'aurions-nous que 100 victimes parties civiles, sauf plus de 12 000 victimes identifiées, je ne parle pas des non-identifiées. Les autres pères familles de ces victimes sont-elles insensibles? Parlent-elles le drame qu'elles ont vécu? Ont-elles oublié ce père, cette mère, ce grand-père, ce frère, mort à S21? Non. Elles ne se sont pas constituées partie civile. Elles ne se sont pas fait connaître. Pourquoi? Par peur. Elles n'ont été menacées par personne. Cette peur, elles l'ont en elles. Elles l'ont au ventre, comme on dit en français. Elles l'ont de ce qu'elles ont vécu entre 75 et 79. Elles ont définitivement peur. Aujourd'hui, on peut parler au Cambodge de ce qui s'est passé entre 75 et 79. On n'en parlait pas en 2006. On n'en parlait pas en 2007. Ce que je veux dire, c'est que la position de ces victimes pour être partie civile a été très difficile. Il fallait beaucoup de courage. Aujourd'hui, dans une démarche plus légaliste, plus formaliste, on leur dit vos constitutions de partie civile ne peuvent pas être recevables. C'est pour elles un désaveu considérable. C'est pour elles une remise en cause de ce courage de ce qu'elles ont eu. C'est pour elles quelque chose qu'elles ont énormément de mal à vivre. C'est pourquoi je vous demanderai, Monsieur le Président, Mesdames, Messieurs, d'accorder au bénéfice de ces victimes le régime de la preuve qui a été celui qui est fixé pour ce tribunal. Et donc de demander en votre âme et conscience, comme dit la formule de l'intime conviction, si vraiment ces parties civiles n'ont pas droit à la recevabilité de leur demande. Il n'y a pas d'enjeu matériel, il n'y a pas d'argent à espérer pour chacune de ces parties civiles avoir assumé cette situation et cette déplacement.
menacée, à être venue, à vivre des journées fatigantes et difficiles. Les parties civiles ne sont pas traitées dans le luxe et la quiétude. C'est le minimum qu'il aurait donné pour se permettre de se déplacer. Ne croyez-vous pas qu'il a fallu que ces personnes, ces hommes et ces femmes, aient un besoin réel et véritable d'une reconnaissance morale et affective du préjudice qu'elles avaient subi pour ceux constitués par civils pour suivre ce procès qui dure maintenant depuis 2 ans. Ces parties civiles, je les vois, moi, depuis 2 ans. Je les vois fatiguées, je les vois usées par cette procédure et je vois une certaine désespérance, effectivement, de celles qui, en plus, se font dire « Vous n'avez pas droit au ce statut de partie civile parce que vous ne pouvez pas prouver un lien affectif. » Qu'est-ce qui est plus difficile à prouver qu'un lien affectif, qu'un préjudice d'une souffrance morale par un document écrit? Cela n'existe pas. C'est pourquoi je rappelais ce régime de la preuve et je souhaiterais que votre Chambre retienne le bénéfice de cette disposition dans l'intérêt également des parties civiles qui sont aujourd'hui une partie du procès et que donc cette application soit la même pour toutes les parties à la procédure. Merci, voilà mes observations. ជាមួយនឹងការអនុញ្ញាតរបស់លោកប្រធាននាងខ្ញុំសូមបន្ថែមទៅលើអ្វីដែលសហភាពតារបស់នាងខ្ញុំខាងអន្តរជាតិគាត់បានលើកឡើងវាគឺជាឧទាហរណ៍មួយដែលខ្ញុំចង់ដាក់ជូនអង្គជំនុំជម្រះដើម្បីពិចារណាតកតងជាមួយនឹងកម្រិតនៃផតតាំងនេះគង់ក្តីរបស់នាងយើងខ្ញុំមួយចំនួនដែលអង្គជំនុំជម្រះសាលាដំបងបានបដិសេធដោយសារថាគ្មានផតតាំងបញ្ជាក់ពីចំណងញាតគ្មានផតតាំងបញ្ជាក់ថាគាត់មិនបានជាប់ឃុំនៅមន្ទីរសាច់ញាតរបស់គាត់មិនបានជាប់ឃុំនៅមន្ទីរសន្តិសុខស-21ក៏ប៉ុន្តែខ្ញុំសូមជម្រាបជូនអង្គជំនុំជម្រះនៅពេលនេះថានៅពេលដែលសំណុំរឿងរបស់គាត់ត្រូវបានផ្ទេរចូលទៅសំណុំរឿងទី2002សហជ័យក្រុមស៊ើបអង្កេតគាត់បានសម្រេចទទួលស្គាល់ដើមបណ្ដឹងរដ្ឋប្បវេណីទាំងអស់នេះដោយបញ្ជាក់អំពីមូលហេតុនៃដីកាទទួលយករបស់ពួកគាត់ជាដើមបណ្ដឹងរដ្ឋប្បវេណីថាពួកគាត់ពិតជាបានទទួលរងនៅការឈឺចាប់ផ្លូវចិត្តដែលបណ្ដាលមកពីអកតកម្មដែលបានកើតឡើងចំពោះសាច់ញាតិរបស់ពួកគាត់នៅមន្ទីរស-21ពិតមែននឹងខ្ញុំលើកឡើងនេះគ្រាន់តែជាឧទាហរណ៍តូចមួយដើម្បីនឹងបង្ហាញសូម្បីតែនៅក្នុងអង្គជំនុំជម្រះនេះការវិដំឡៃការអនុវត្តវិធាននៃផតតាំងគឺមិនដូចគ្នាខ្ញុំដឹងថាសេចក្តីសម្រេចមួយនេះរបស់ការិយាល័យសហជីវក្រមស៊ើបអង្កេតនៅក្នុងសំរឿងសំណុំរឿងទី2នេះមិនចង់អង្គជំនុំជម្រះទេតែនេះខ្ញុំគ្រាន់តែចង់លើកឧទាហរណ៍ជាក់ស្ដែងមួយដើម្បីបង្ហាញអង្គជំនុំជម្រះពិចារណាបន្ថែមទៅលើអ្វីដែលលោកស្រីមេធាវីម៉ាទីនឆាកាំងបានលើករួចមកហើយចាសសូមអរគុណមកសូមអញ្ជើញសហមេធាវីការពារជនជាប់ចោទធ្វើសេចក្តីថ្លែងតបទៅនឹងសហមេធាវីដើមបណ្ដឹងរដ្ឋបាលនេះក្រុមទាំង3ក្រុមតែម្ដងបាទសូមអញ្ជើញបាទសូមជាបឋមសូមអរគុណលោកប្រធានតុលាការកំពូលនិងអង្គជំនុំជម្រះតុលាការកំពូលនៅថ្ងៃនេះទាំងអស់បាទហើយក៏សូមលំអោនកាយគោរពសូមទោសក្នុងនាមកូនក្តីរបស់ខ្ញុំជាថ្មីម្ដងទៀតដែលដូចតែគាត់ធ្លាប់បានសូមទោសម្ដងមកហើយចំពោះគ្រួសារពិតប្រកបនៃជនរងគ្រោះក្នុងសមន្ទីរស-21គ្មានពាក្យពេចន៍ណាមួយដែលបានភូតកុហកដោយកូនក្តីរបស់ខ្ញុំបាទឈ្មោះកាំងអេកិចហៅដូចដែលថាស-21គ្មានអកតកម្មនោះទេគាត់ថែមទាំងបាក់ថ្លែងថ្កល់ទោសទៅលើបកកុម្មុយនីសកម្ពុជាទៀតផងថាជាមេគីរបស់បកបាទប៉ុន្តែមុននឹងខ្ញុំឆ្លើយតបទៅនឹងដើមបណ្ដឹងរដ្ឋវេនីទាំង3ក្រុមខ្ញុំបានដាក់សំណួរជាទូទៅមួយថាតើខ្លួនជាដើមបណ្ដឹងរដ្ឋប្រវេណីមែនឬទេនេះជាចំណោទបញ្ហាដែលក្រោយពីសង្ខេបចំសារណាទាំង3ក្រុមមកគឺថាសំបញ្ហាសំខាន់គឺថាចៅក្រមនឹងសួរថាអ្នកមានគុណភាពជាដើមបណ្ដឹងរដ្ឋប្រវេណីមែនឬទេហើយយកបទដ្ឋានណាមកពិនិត្យបើតាមបទដ្ឋានអន្តរជាតិគឺច្បាប់ទំនៀមទម្លាប់អន្តរជាតិពុំដែលមានការអនុញ្ញាតឲ្យដើមបណ្ដឹងរដ្ឋប្រវេណីចូលរួមក្នុងសវនកម្មហើយក៏បំធ្លាប់បង្កប់ឲ្យរដ្ឋណាមួយដែលប្រព្រឹត្តអកតកម្មរាប់តាំងពីតូក្យូណូវេមបឺយូហ្គោស្លាវីរវ៉ាន់ដាសេឡារ៉ូនឲ្យសងសំណងរដ្ឋប្រវេណីទៅកាន់ជនរងគ្រោះនោះទេប៉ុន្តែនៅទីនេះខ្ញុំមិនបដិសេធឡើយពីព្រោះហេតុអ្វីពីព្រោះវាមានចែងក្នុងវិធាន100នៃវិធានផ្ទៃក្នុងអវតកស្ដីអំពីការសម្រេចផលប្រយោជន៍ផ្នែករដ្ឋប្រវេណីនឹងមានចែងនៅក្នុងមាត្រា21ក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជា
đây là pi bản đăng đặt vào vị ní ai thưa lang và chăng tới đường chân tiền lại na để tới chùa chùa chia sẻ cám bản đa một bị bật mở ru miến mùi cha rấy rứ xã cha rấy này bật mở pi nhẹ đam cầm nết nhẹ xăm cầm nết bảy nhẹ từ tua khoa tay đặt vào vị ní ở lô chỉ ti cửa rộp nếu pi đặt trong lực ông pi vị thiên đặt chẳng đi mà bằng hai ông sao nà ca đằng mũ nút ba nơi thạc nhâm tang niệm ao chun chọp chào từ tua dốc nơi ở vậy đại chỉ chia sẻ cam đại ca lên là sau phải mới rồi từ hai và sân mà rock hơi thà càng ấy cách miền càng gạch yêu hạ đội chiến bất chỉ miền rồi tập hiệp mẹ nổ sầm nua tí pí không xua không ai thà ta đòn na chỉ nãy so sầm nong rất bảo vệ ni bà dông tam miệt tam phải mua đi crom bị tệ thì pro một toàn cam mà chia mạnh mạnh đà dương mưa lơ lơ chấm nói thị bấy đây là pí nhẹ từ tua khoa tay rất bảo vệ ni hạ khiêm năng phơi sạch đây san san than rum là pí cỏi sầm nua tị bấy sai top từ nâng lục mê thử vi cộng bảy ta ta miên sầm nong vậy các lát đại quan như vậy ta miên một triệu bảy bảy nút cứ chia sầm nua được trăm tài xu hai tầng tài chia được luôn ái chấm bộ ăn sao nà cả ta ta về miên sầm nong việc nào các lát bà làm lắc lang với tìm muối ta luôn chuyện đang mà đang đặt vào vị như mình tê tì pi nó na chia nó na chỉ nẹt song sầm nong đặt vào vị ni bà sân chỉ kêu rồi khơi thá chân chọp chọp miên vừa tập hiệp tị bấy ta miên sầm nong vậy các lát Slide top tới đường xa xa na ra bóc đang đang đặt về ni cầu muối cứ miên cường vác hạt tra làm pi pota bằng hai từ lơ pota cứ phải chữa chữa bàn để thả pota tới bằng hai nơi tí ní tới tài khu pi bị mất sáng dài tiếng rót thầm lên cam với chia tiếng vị thiên trai làm pi pota hai ni hai đang đang đặt về ni chia diêm làm bay phò bị dạy rót luôn tới tài rót ở khơi ở bàn ở miên nâng thơi và cọt thả ca sầm rách rồi bỏ trả cấm bất chỉ bưng phải lời phó táng đại khuyên vật sáng sáy thả luôn bất chỉ miên quân lập hiếp chạy đa mà đang đặt về ni mèn ca sách thay một pi tốc sọc với tình yêu rư cô ca lập bạc trong ca rộng xoay rộng phó táng và hai chỉ khi miên đầm lây tràn phê tê trong ca cầm nọt thì dùng một nấy ẩm pi phó táng đã tiện tôn tư đang đa mà đang đặt về ni nực nông pê sa mà ca nực pê đi trong ba vùng chọn bằng tay đá trong sông ăn chia sẻ đó ông chủ nông nghiệp tiếng mũi thá nhóm này dưới nick miền tây là na vi và ha rứ rôn tràn ao đang mà đang đặt về ní miền một triệu bài tọt tọt nó tê bị buộc nhóm của miền quân được phiêu chạy đang mà đang đặt về ní đang sầm rừng rừng sông sơn pi đôi chạy kia nâng hai phải chỉ chuyên khai tệ tặng đọc buôn liên nhẹ có sắt tại miền quân được phiêu chạy đang mà đang đặt về ní đôi kia còn tay cả này sau phải mới chỉ rương mùi xề TP tam stong na on ra chiết cứ kia mình ăn là nhát ao pra nị khay bọt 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 tệ nị khay bọt bọt thưa chỉ phò tàng lời nhóm tập tài năng tập tua ban rút thọt ăn lịch lịch khách bình chè rồi bỏ ăn ha ăn thì can han có ba sọc bằng rây sọc bằng cua bồ rây bỏ bóc nó có ba rất là ba nồng sôi lệ rồi sai sập pí slash son đọc mùi nó bò bò phò tỏ hai đây mình chú nói công mệt xã mê thử vĩ ca bia đồng bò đà mà đang đặt viện đi cầu mùi lý khắc này đôi chìa khám miên lạc nạc tầm lại ở dưỡng ai chọn chọc phò tàng nà mùi rồi viên chân rồng khu nà xong phải mùi tới đằng đà mà đang đặt viện đi đây cầm phong tài tăng luôn phơ chìa đà mà đang đặt viện đi đi nhóm có xâm đáy nơi ca nạc ở sổ và sân bà quát chìa đà mà đang đặt viện đi mến vận tải quạt miền phò tà bằng hai đôi tay nẹt sấy mê thử vị bàn lực làng vận tải nơi tin nít những ảo vật bị bật than tụt bẩn nứt lưỡi phò tà để miền cẩm nọt chẹt lẹn ở trong chỗ bạc dương vận ai dọn bệ đốm rừng một nô chạy là bỏ dương bỏ thua cả viên đồng lại bàn tể được chết bắt được bắt được khéo bọt bẹm nít tới bàn tọt chào hái trong chỗ bạc sông của đội hiện đại hẹn nít kiếm sông ở từ lá cá tọt chào nơi phò tà mới nỉ sai top tới nâng xã Metvi đa mà đang đặt về đi cầm pì đây là dễ cầm pì pho tang này chụp tới nâng sạch nhiệt mà và sân mà dương ai độ khơi thả chỉ sạch nhiệt là mùi nước không thạ nào mùi nước dương cua cọp bay sầm lăng mưa từ đây cầm đặt về đi và tây cam và chía rưới cho bạn ở pì ở pì đặt cam và chía này ai đang đại chun mà đó
ông chủ nông nghiệp bán chỉ chiên ca để dây một pi đây là nát sờ lan rứ mà nô sợi chơi tận á là thứ vậy dương hô tập này ban cục nia nu cứ mình ai chỉ phò tang tập tua dựa bàn tề hai rục thọ bình tiệt nhầm ban xong xua tha rục thọ đại lược làng đi ta chỉ rục thọ nó so mà phầy muôi nhầm xong ai lục thiên mình ta anh nhát ai niệm mà cha khang phò tang chả lại phía mà làm bấy mọi khát về liền luôn việc ban mà pi so mà phầy muôi rứ có ban mà pi tia rứ có ban mà pi tì gần lại là nhẹ đam đang đặt về nên nước tăng luôn bạn đặt bấy trong thôn sơn là ca ăn chun phim mà mấy thứ bị bằng hai gì mới rụp thọ nấy áo con lộc của thiền rụp thọ nấy cứ con đây là bác nhom ban bạc cô áo khi nhom cà bị bật mấy rồi hai khi nhom tâm tại khơi rụp thọ nừng rồi hai khi nhom bệnh trẻ con tha rụp thọ nâng nhom học pin nà còn tha rụp thọ nâng cứ chỉ rụp thọ đại con thọ chìm lòng vì rụp thọ nơi sạ âm ti và lại bụi sát tôi lại nhom hãy để cho nên hãy ban cho nhom sông anh nhà lâu bờ thiên đạm bay bạch trang từ lâu ấy càng nỉ vì pro miên chìm lội mũi để nhom trong ai ăn sao nà ca tầng mũ bị nận mơ đạm bay bệnh trẻ tha vía chỉ rụp thọ nhom học pin mà sạ âm ti và lại bụi sát tôi lại đối cho nên bà sen chỉ dương bạch trang rụp thọ đạm nâng dương đừng khơi tầng ngõ nỉ bà xem bà xem chỉ lâu bà thiên anh hình nhát hay dương trăng đang bắt to từ dương bà trăng rụp thọ nước hay nên khi ông đang bằng hàng bà nhóm xong to xong lâu bà thiên mới tạ nhà trong bà to tiệt tới buộc khát máu nhóm bà nhóm đang to sai to được mình chạ có sao na để nhóm ban từ tua chầm lái ông pi nhà sậy mê thử vi cả nhà đứa con nhà sậy bà xong to nhà sậy bà nhà sậy mê thử vi pro sân mà rụp thọ nick trong cuộc miên chế tận áp chia riêng đôi được trong chui chum chơi anh ở miền ca xoay rồi chỉ tập thon là tin đi bạn đôi chỉ khi nhớ nè miền chơi tận là lẹ băng nờ nờ ẩm bừa cất tại cả làn cuộc tour slide thế đôi chỉ cô đây khi nhầm chẳng quạt miền chơi tận là lẹ băng thế quạt xa hiệp tiếng ọ bờ sân mà rụp hiệp nỉ dừng dọc ban bị che sầm bay cứ chỉ toa toa rồi bóc đam đang đặt về nỉ há dừng dọc tùm rồng mục nỉ từ tâm chỉ muôi nâng tùm rồng mục đã dừng dọc ban nơi ai mình tì sò phải muối tam bị thi sa dương ai phân ai lực này có so với trái ai thuộc ca bị phía bán và hai chỉ miết nằm lại ai ở lúc ai chọc luôn mà chỉ đào mà đang đặt về địa bàn ní hai chỉ bị thiên phò tăng là lúc tôi bằng hai nhóm khuyên chạy tận nà này nóm chấm này đang bị chia chỉ viết tại đó không mê thử vi khác đào mà đang đặt về đi bằng thang tiết tê còn ta bảo dô bị so phải muối hai con ta chỉ ở lúc thoát thẳng đi bọn nhóm lúc bọn nhóm đi hình chết nụn chốc hai mà tia lối ta vì tâm tay đại tỷ khuyên là nam mình chưa dương bàn tê tôi chỉ dương chưa chấp rằng nào có đau bà công ty pí bàn sống sầm nó là về nơi chia bằng tốc là bao toàn đất phóng chia sẻ bùa phiếu rứa dạ cúng rứa tam phật chật khơi thá đa mà đang rót về nơi cầu muối miên ca sông sầm nông po miên lẹ đã chẹt lẹ cứ sầm đá ở rót sông ở rót sòng mình xong ai bộ cô càng cách yêu hai đôi đại chỉ trà đấy xong thì phần tay tôi từ với công pi miên lại cái nạn cho nó bốc cho nó bỏ mà đón xong ai loạn tranh xong mà đón xong ai trà đây cứ càng cách yêu hai đôi tranh xong hai chia co tốt tiết bậc ca này ngày ní cro ngày cro miên trái tranh xong kì việc đôi chỉ miên bắt thà là muối thà đầm rơi ai trà cấm bị trà na thà tá cua ai xong là việc nà trong cả này rồi khơi bị đột hiểm vì prua tha tam miệt tra mà phay muôn này còn tại vì thi prom toàn cam bị chia trái mà nước bay cầm được chứ nhé muôn na rư muôn của cha rấy ở xóm rư muôn của nhẹ xong gầm đất ở xóm tờ xóm rư muôn có nhẹ tờ tua kho tờ sầm non đặt vào về nỉ ta sẽ bắt việc đăng hai nhẹ tờ tua kho tờ sầm non đặt về nỉ cứ gì này nà nhóm khuyên ca thưa a tha thị bay lơ sầm biệp song đội đại lộ philip canon bàn lực là nông tề vía chia một số bài mũi đại tha nhóm cất tha ông chả cấm ai bị trả nã bàn to từ nick nhóm năng thưa dịch đây sơn là than top room tên năng công chẳng bay tạm đỏ và hết tha ca lực là bỏ đam mà đang rất về ní tẹt tôn tay tên năng ông a tạ sảnh nhan là bỏ chân rồng cứu hẹn ní mê thủy ca pia chân chọp cháo miền chết tận na năng chấm to âm mê thử vi ca pi chôn chuột miền chết tận na năng chấm to tê cứ tốc ao từ lá ca chỉ nhẹ sầm lại bà pho tang đại khiêm ban chấm to cứ chấm to rồi hái ai pho tang xây tiết đại khiêm ban chấm to cứ tốc chăn ao chăn tiên nó sất bao trái cam chỉ nhẹ sầm lại âm pi việt thiên này pho tang đấy chắc nhâm chấm to tại pi âm bành mạnh tê đấy tại sao bị bắt đầm lái đấy
ស្តង់ដារយ៉ាងទៅដែលយើងត្រូវទួតពិនិត្យអំពីផតាងហេតុនេះនៅសល់ទាំងប៉ុន្មានដែលខ្ញុំគ្មានឯកសារខ្ញុំមិនចង់បង្កភាពលោកអកលនៃនីតិវិធីចម្រាស់ក្តីនៅទីនេះទេសូមទុកឲ្យតឡាការជាអ្នកសម្រេចចោះសំណុំរឿងសូនមួយដែលមានជួបជុំការកិច្ចយោហើយដូចជាប្រធានសន្តតិបាលនៃមន្ទីរសន្តិសុខស.23ជាគុកសម្ងាត់យោធាដែលមាន កម្មអគ្គសេនាធិការគឺមានសនសេនជាអ្នកគ្រប់គ្រងក្នុងរបបរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យបានបង្កើតឡើងនឹងដាក់ឲ្យអនុវត្តនៅគោលនយោបាយពង្រឹងផ្នែកសន្តិសុខជាតិនិងការបោះសម្អាតផ្ទៃក្នុងបកកុម្មុយនីកម្ពុជាដែលជាដើមហេតុបង្កឲ្យមានផ្ទះស្នាក់កម្មធ្ងន់ធ្ងរដល់ជនរងគ្រោះជាអ្នកទោសនៅស.23 ប្រកបដោយវត្តតិសរីរបស់ជនជាប់ចោតកាំងកៃអ៊ីវហើយដូចនៅពីក្រោយខ្នងខ្ញុំនេះទេហើយដែលវាបញ្ច្រាស់ទៅនឹងអ្វីដែលជាសេចក្តីថ្លែងរបស់លោកមេធាវីហ្វីលីបកាណុនដែលនិយាយថាការសុំទោសនោះវាមានលក្ខណៈចុងមាត់ចុងកលោកកាំងកៃអ៊ីវហើយដូចគ្រាន់តែជាភ្នាក់ងារសន្តិសុខរដ្ឋមួយរូបហើយរាល់សកម្មភាពអនុវត្ត យ៉ាងឡាយរបស់គាត់ក្នុងនាមជាប្រធានសន្តតិបាលនៅស.21គឺប្រព្រឹត្តស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យនិងបទបញ្ជាធម្មនុញ្ញរូបពីថ្នាក់លើរបស់គាត់តែប៉ុណ្ណោះមិនមែនជាសកម្មភាពទាំងនោះមិនតំណាងឲ្យឆន្ទៈរបស់គាត់ទេហើយគាត់ក៏មិនដែលបានទទួលដោយខុសច្បាប់នៅទ័ពសម្បត្តិពីជនជាប់ពីជនរងគ្រោះនៅស.21ដែរ បានន័យថាអង្គើដែលគាត់ធ្វើដើមអំណាចនឹងគោលនយោបាយរបស់រដ្ឋដែលដាក់ចេញដោយបកកុម្មុយនីស្តកម្ពុជាហើយគាត់មិនដែលបានទទួលផលប្រយោជន៍អំពីសកម្មភាពគាត់ឬក៏គាត់យកចាប់យកនៅទ័ពសម្បត្តិរបស់ជនរងគ្រោះនៅស.21ដោយខុសច្បាប់នោះទេហេតុនេះខ្ញុំសូមឲ្យមើលផងអំពីវិធានវិធាន100មាត្រា20វិធាន100នៃវិធានផ្ទៃក្នុង របស់អវតកមានត្រា21នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជានិងវិធាន887នៃវិធានផ្ទៃក្នុងស្តីអំពីភស្តុតាងនៃច្បាប់អវតកហេតុនេះរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជាអ្នកទទួលខុសត្រូវចំពោះសំណងរដ្ឋប្រវេណីដល់ជនរងគ្រោះនៅស.21យោងតាមមាត្រា215ក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាដែលចែងអំពីអ្នកទទួលខុសត្រូវ រដ្ឋប្បវេណីបានន័យថានីតិបុគ្គលគឺរបបកម្ពុជាប្រជាធិបតេយ្យជាអ្នកចេញគោលនយោបាយបណ្ដាលឲ្យស្លាប់ប្រជាជនទូទាំងប្រទេសនិងរងគ្រោះនៅទូទាំងប្រទេសហើយនិយាយដល់ឡាយគឺនៅស.21ក្នុងយុត្តាធិការនៃស.21ក៏មានជនរងគ្រោះដោយសារតែគោលនយោបាយនេះដែរដូច្នេះអ្នកដែលដាក់ចេញអ្នកដែលផ្ដើមកំណត់ចេញជាគោលនយោបាយបង្កជាផ្ទះស្នាក់កម្មនៅស.21ជាអ្នកដែលទទួលខុសត្រូវចំពោះសំណងរដ្ឋប្បវេណី យោងតាមសន្ធិសញ្ញាក្រុងវិយែនស្តីអំពីច្បាប់សន្ធិសញ្ញាគឺចងភ្ជាប់កតាបកិច្ចរវាងរដ្ឋនិងរដ្ឋចំពោះសន្ធិសញ្ញាអន្តរជាតិហើយឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងសន្ធិសញ្ញាក្រុងហ្សឺណែវចុះថ្ងៃទី 12ឆ្នាំ1949គឺត្រូវស្ថិតនៅក្រោមយុត្តាធិការនៃច្បាប់អន្តរជាតិហេតុនេះសន្ធិសញ្ញានេះមិនដាក់មិនចងកតាបកិច្ចឲ្យបុគ្គលទទួលខុសត្រូវចំពោះសំណងរដ្ឋប្រវេណីឡើយ ឬការជួសជុលផ្ទះស្នាក់កម្មណាមួយដែលអាចកើតចេញពីគោលនយោបាយរបស់រដ្ឋទេដោយតែខ្ញុំបានលើកហើយគឺថាច្បាប់នេះច្បាប់ឧក្រិដ្ឋកម្មដែលចោទប្រកាន់លើគោលនយោបាយរបស់ខ្ញុំជាឧក្រិដ្ឋកម្មអន្តរជាតិបើឧក្រិដ្ឋកម្មអន្តរជាតិត្រូវអនុវត្តឲ្យច្បាប់អន្តរជាតិហើយច្បាប់អន្តរជាតិអនុវត្តតែទៅលើរដ្ឋទេដូច្នេះមានតែរដ្ឋទេជាអ្នកទទួលខុសត្រូវផ្នែកសំណងរដ្ឋប្រវេណីតាមសន្ធិសញ្ញាក្រុងវិយែនស្តីអំពី
việc thọ mọn tịt đài bà xong xong làm đoan tiết ta sẽ thị ra nhà trong vị dân sẽ đây pi sắt ẩm nát ở bờ rạch non xã Sơn State ta miệt ta pi b pi c pi d cứ thả cày bê đua rồi lốm nay rạch tha pi ba cam bơ chia bơ chia tháp tái hơi rồi hốt mà đòi bảy giờ bọn đi cứ đây rạch tha pi ba nay bơ chia na chạ cam bơ chia chỉ nét từ tua khoe chơi chấm pua sầm non rất bảo vệ ni đỏ chân đoàn cua tiền lại na đại chân đoàn đa chỉ chân đoàn cua pika là vót cua là dụng bài bò rót nơi so mà phải mùi ní bà sân chia chắc bắp đầm rơi ao miên sầm non
រដ្ឋប្រវេណីមិនមែនខ្ញុំទៀមទាឲ្យធ្វើដូច្នេះទេប្រសិនបើចក្រមរកឃើញថាទៀមទាឲ្យសងគឺមិនមែនទៀមទាឲ្យកាំងគេជៀវឲ្យដូចនេះសងទេគឺនីតិបុគ្គលដែលបញ្ជាគាត់គឺរដ្ឋដូច្នេះរដ្ឋាភិបាលស្នងគឺរដ្ឋាភិបាលបច្ចុប្បន្នអ្នកសងចោះសងប្រមាណជាន់អាគារប្រមាណឲ្យទៅអស់លោកចក្រមសម្រេចទៅលោកមេធាវីរីករាយនឹងទទួលហើយអាចសងជាមន្ត្រីពេទ្យសាលារៀនដូចតែគ្នាហ្នឹងអានេះជារឿងរបស់រដ្ឋមិនមែនជារ
តម្រូវឲ្យសងសំណងរដ្ឋប្រវេណីនឹងបើសិនជារកឃើញថាជនជាប់ចោតពិតជាមានប្រតិភពប្រកបមែនត្បិតថាជនជាប់ចោតគ្រាន់តែបំពេញភារកិច្ចជាភ្នាក់ងារសន្តិសុខរដ្ឋអនុវត្តតាមគោលនយោបាយរដ្ឋាភិបាលតែប៉ុណ្ណោះហើយបបហេតុនៃការបង្កជាផ្ទះស្នាក់កម្មដល់ជនរងគ្រោះនៅស21គឺជាគោលនយោបាយរបស់រដ្ឋាភិបាលហើយជនជាប់ចោតមិនដែលបានទទួលនូវទ្រព្យសម្បត្តិពីជនរងគ្រោះនៅស21ម្ដងណាទេជាថ្មីម្ដងទៀតខ្ញុំបាទសូមរំលឹកថាតាមច្បាប់អន្តរជាតិអន្តរជាតិដែលអស់លោកតែងតែខ្លះតែងតែចង់យកមកប្រើពេកនោះគឺធ្វើឲ្យបាត់ផលប្រយោជន៍ដល់ដើមម្ដងរដ្ឋប្រវេណីវិញទេតាមទំនៀមទម្លាប់អន្តរជាតិគឺមិនអនុញ្ញាតឲ្យគឺមិនដែលមិនមែនមិនអនុញ្ញាតគឺមិនដែលមានឬផ្ដល់ឲ្យជនរងគ្រោះនៅការតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេណីឲ្យទទួលបាននៅសំណងរដ្ឋប្រវេណីទេមិនដែលទាល់តែសោះនេះជាប្រវត្តិសាស្ត្រលើកទី1នៃសាលាជំនះក្តីកម្រិតថ្នាក់ក្នុងជាតិប៉ុន្តែស្តង់ដារអន្តរជាតិទី1ដែលផ្ដល់ឱកាសឲ្យជនរងគ្រោះតាំងខ្លួនជាដើមម្ដងរដ្ឋប្រវេណីឲ្យទារសំណងបានហើយខ្ញុំសំណូមពរសូមឲ្យពិនិត្យមើលវិធាន100នៃវិធានផ្ទៃក្នុងអវតកផងដែរបាទសូមសេចក្តីសេចក្តីថ្លែងតែត្រឹមប៉ុណ្ណេះនិងសូមជូនវេទិកានេះទៅកាន់សហវិតាខ្ញុំបើសិនជាគាត់ត្រូវការសូមអរគុណហើយសូមគោរពឯកឧត្តមប្រធានសាជាថ្មីនិងសូមគោរពអង្គជំនុំជម្រះសូមទោសតើខ្ញុំនៅប្រមាណនាទីទៀតខាងខ្ញុំ3:15នាទីបញ្ចប់បាទសូមគោរពសាជាថ្មីហើយទី1ខ្ញុំសូមលើកឡើងអំពីការពាក់ព័ន្ធតាំងខ្លួនជាដើមបណ្ដឹងរដ្ឋប្បវេណីតាំងពីនៅសាលាដំបូងរហូតមកដល់ពេលនេះកូនក្តីខ្ញុំកាំងកិច្ចអៀវហៅដូចរួងចាំតែទទួលដោយស្វាគមន៍បំផុតចំពោះដើមបណ្ដឹងរដ្ឋប្បវេណីឲ្យតែដាក់ពាក្យមកបានត្រឹមត្រូវអាចឲ្យជឿបានថាជាជួនរងគ្រោះមែនទទួលភ្លាមដោយដៃពីរប៉ុន្តែកន្លងមកខ្ញុំឃើញថាមានខ្លះដែលដាក់ពាក្យបណ្ដឹងមកតាំងខ្លួនជាដើមបណ្ដឹងរដ្ឋប្បវេណីដោយពុំអាចឲ្យជឿបានហេតុនេះហើយបានជាសាលាដំបូងរដ្ឋធានីភ្នំពេញបានទាត់ចោលបានជាសហចៅក្រមអវតកសំទុំមែនរដ្ឋធានីភ្នំពេញវាធ្លាប់ទៅនៅឯណោវាជាជុលមាត់ហេតុនេះហើយបានជាសាលាដំបូងអវតកបានទាត់ចោលនៅការតាំងខ្លួនជាដើមបណ្ដឹងរដ្ឋប្បវេណីមួយចំនួនខ្ញុំយល់ឃើញថាការទាត់ចោលរបស់សាលាដំបូងគឺពិតជាត្រឹមត្រូវហេតុអីបានខ្ញុំយល់ថាត្រឹមត្រូវខ្ញុំលើកតែមួយករណីមកជូនអង្គជំនុំជម្រះទេឧទាហរណ៍ដូចអ្នកស្រីណាមុនគាត់តាំងខ្លួនជាដើមបណ្ដឹងរដ្ឋប្បវេណីហើយនៅពេលសវនាកាសាលាដំបូងខ្ញុំបានសួរគាត់ថាតើនៅឆ្នាំគាត់កើតនៅឆ្នាំណាគាត់ថាគាត់កើតនៅឆ្នាំ1969ដល់70ដល់នេះកាលនោះអញ្ចឹងនៅឆ្នាំ75គាត់ទៅអាយុ5ឆ្នាំគាត់អាយុ5ឆ្នាំគាត់ជាបុគ្គលិកពេទ្យនៅស21តើជឿបានទេអានេះជាចំណុចទី1ចំណុចទី2បុគ្គលិកពេទ្យស21មានទាំងអស់3នាក់ហើយក្នុងចំណោម3នាក់នោះមានម្នាក់គេនៅរស់ដល់តែយកម្នាក់នៅរស់មកថាស្គាល់ណាមុនទេគេថាអត់ស្គាល់ផងអូបែបគ្នាគាត់នឹងគាត់មិនទាំងស្គាល់ផងដូច្នេះឲ្យខ្ញុំឲ្យកាំងកិច្ចអៀវហៅដូចនេះទទួលស្គាល់កើតគាត់កើតទេជាការមិនអាចទទួលយកបាន
នេះចំពោះការតាំងខ្លួនជាដើមបណ្ដឹងរដ្ឋបាលនេះដែលខ្ញុំសូមលើកឡើងតែប៉ុណ្ណេះឲ្យទុកអ្វីទៀតទុកជូនតុលាការជាអ្នកសម្រេចចំពោះពាក់ព័ន្ធនឹងសំណងរដ្ឋបាលនេះអ្នកស្លាប់នៅស-21មានចំនួន 1270នាក់បើតុលាការរកឃើញថា កាំងហ្គិចអ៊ីវហៅដូចនេះបានដើរទៅចាប់គេនឹងតាមចិត្តរបស់ខ្លួនដោយគ្មានបញ្ជាពីបកកុម្មុយនីសកម្ពុជាដោយគ្មានបញ្ជាពីរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យបើរកឃើញអញ្ចឹងខ្ញុំថាកាំងហ្គិចអ៊ីវពិតជាត្រូវទទួលខុសត្រូវរឿងចោទសំណងរដ្ឋបាលនេះក៏ប៉ុន្តែកន្លងមកតុលាការបានរកឃើញហើយថាអ្នកបញ្ជាឲ្យសម្លាប់ គឺបកកុម្មុយនីសកម្ពុជាប្រជាធិបតេយ្យរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជាអ្នកបញ្ជាឲ្យយកទៅសម្លាប់បើរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យជាអ្នកបញ្ជារដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យត្រូវតែតទល់ខុសត្រូវចំពោះសំណងរដ្ឋាភិបាលនេះមិនមែនកាំងហ្គិចអ៊ីវហៅដូចដែលគ្រាន់តែជាប្រធានឆ្នាំគុកចាំតែអនុវត្តតាមបញ្ជានោះទេនេះ ជាការលើកឡើងរបស់ខ្ញុំប៉ុណ្ណេះហើយខ្ញុំសូមបញ្ចប់វិបុលថាអ្វីទាំងប្រមាណគឺថាសហមេធាវីបានលើកអស់ហើយសូមអរគុណអឺអង្គជំនុំវិរៈតុលាការកំពូលប្រកាសសម្រាកហើយមកដល់5:45នាទីយើងបន្តទៅទៀតហើយសូមអញ្ជើញលោកមន្ត្រីពន្ធនាគារនាំជនជាប់ចោទទៅសម្រាកបាទសូមអញ្ជើញក្រោកចោល